ខ្ញុំគណៈអធិការសូមនមស្ការចំពោះបកណ្ណាគុណម្ចាស់គ្រប់ព្រះអង្គទីគ្រប់ស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីពរមានសម្រាប់ព្រឹកថ្ងៃទី2ខែមីនាឆ្នាំ2019ពីសហរដ្ឋអាមេរិកខ្ញុំគណៈអធិការសូមធ្វើការពិភាក្សាជុំវិញមតិរិះគន់បុគ្គលជាមសុខយោពហុធ្វើពងអែមប្រកបណាស់យើងមិនគូធ្វើការបដិបត្តិអារម្មណ៍ជាមួយនឹងបុគ្គលម្នាក់ទេព្រោះមិនមែនជាស្ថាប័នមិនមែនជាតំណាងឲ្យស្ថាប័នក៏ប៉ុន្តែបុគ្គលនេះជាមនុស្សคล้ายទៅជាអ្នកនិយាយសាធារណៈដែលអាចធ្វើឲ្យជាអន្តរពលដល់អ្នកដែលស្ដាប់ហើយនឹងដល់ការសម្រេចចិត្តរបស់អ្នកដែលមិនទទួលបានពលរដ្ឋគ្រប់គ្រាន់ធ្វើឲ្យមានការយល់ច្រឡំនិងមានការសម្រេចចិត្តខុសដូច្នេះហើយបានយើងត្រូវចំណាយពេលធ្វើការឆ្លើយតបជាមួយនឹងបុគ្គលប្រភេទនេះដើម្បីជួយផ្ដល់តុល្យភាពគំនិតតុល្យភាពពលរដ្ឋដល់បងប្អូនជនរួមជាតិយើងឲ្យបានធ្វើការពិចារណាស្ដាប់មុននឹងធ្វើការសម្រេចចិត្តនិងជឿពីព្រោះកាលណាជឿហើយគឺចាប់ផ្ដើមលួងដោយពិបាកក្នុងការធ្វើការសម្រេចចិត្តដកខ្លួនចេញខ្ញុំកណ្ដាលអាត្មាតែងតែឲ្យពាក្យជូននិយាយម្ដងហើយម្ដងទៀតថាជួបជឿជួយអញ្ចឹងកណ្ដាលធ្វើឲ្យប្រជាជនជួបបុគ្គលដែលនិយាយភាសាបរោះប៉ុន្តែគ្មានការពុតនៅពីខាងក្រោយខ្នងប្រជាជនអាចលួងអ្នកស្ដាប់អាចលួងអាចជួយជួយទី1ជួយគមត្រជួយទី2អាចជួយបន្តរឿងមិនត្រឹមត្រូវរឿងគ្មានការពុតអីអញ្ចឹងវាអាចរងគ្រោះទៅដល់ការសម្រេចចិត្តផ្នែកនយោបាយដូច្នេះហើយបានអាត្មាត្រូវធ្វើការជជែកពិភាក្សារឿងនេះឲ្យបានច្រើនស៊ីជម្រៅកុំឲ្យញាតិញោមធ្វើការសម្រេចចិត្តខុសចម្រើនពោអញ្ចឹងវិលមកមើលញាតិញោមដែលចូលមកស្ដាប់ក្នុងបន្ទប់ផ្សាយរបស់ខ្ញុំកណ្ដាលអាត្មាហើយចម្រើនពោញាតិញោមគ្រប់រូបដែលបានអញ្ជើញមកដល់ក្នុងបន្ទប់នៃការផ្សាយផ្ទាល់នេះហើយសិនលេងញាតិញោមទទួលបានច្បាស់ល្អទេចម្រើនពោហើយញាតិញោមនៅខាងអូសាលីខ្លះញាតិញោមមកពីខាងព្រះរាជាណាចក្រកម្ពុជាខ្លះញោមទទួលសិលេងបានច្បាស់ទេហើយញោមចូលមកដល់ក្រោយគេញោមអួននាងញោមរីតាវ៉ាន់មានសិលេងទទួលបានច្បាស់ទេរិនពូអាត្មាចាំមើលញាតិញោមសិនហើយអាត្មាក៏ចែករំលែកទៅខាងក្រុមផ្សេងសិនមុននឹងអធិប្បាយពលរដ្ឋនេះលំអិតមកចាំតិចញាតញោមញោមចូលមកបានច្រើនហើយអាត្មាឲ្យញោមចាំអាត្មាបន្តិចទៅអាត្មាធ្វើការនេះបង្ហើយសិនហើយចែកជូនញាតញោមបន្តមូលហេតុអីបានអាត្មាលើករឿងអស់នេះមកនិយាយតើវាចាំបាច់ណាស់ទៅឬក៏គ្រាន់តែជាការបកស្រាយពុតកណ្ដោពីលវេលាអញ្ចឹងខ្ញុំគណៈអាត្មានឹងធ្វើការបកស្រាយសារជាថ្មី One Man TV ញោមដូច្នេះធ្វើខ្លួនឯងទាំងអស់យើងវាអត់មានអ្នកអូប្រេតអុយអត់មានអ្នករៀបចំអុយអញ្ចឹងយើងចាំបាច់ត្រូវអូប្រេតខ្លួនឯងអូញោមមកពីខាងក្រេខាងត្បូងឮច្បាស់ល្អណាស់ហើយឮច្បាស់ឮសំឡេងច្បាស់ល្អ
ចិនដនពោញាតញោមគ្រប់រូបអូខេច្បាស់ល្អអូខេញោមខ្លះក៏បានលើកឡើងថាសំរឿងស៊ីមិនហ៊ានវិលចូលស្រុកវិញទេអូខេរឿងសំរឿងស៊ីចូលស្រុកមិនចូលស្រុកយើងទើបតែរុញចិនដនពោព្រោះអ្នកនយោបាយជាអ្នកធ្វើការបំរើអយឆន្ទៈពួកយើងបើសិនជាមើលទៅឃើញថាគាត់មិនមានភាពក្លាហានគ្រប់គ្រាន់ក្នុងការវិលត្រឡប់ទៅស្រុកយើងវិញទេទោះតែយើងនឹងរុញហើយបើសិនជាយើងមិនរុញយើងមិនជំរុញយើងមិនចាប់ផ្ដើមធ្វើការប្រកិស្មាគ្នាទេប្រកបណាស់យើងមិនរੋអ្នកនយោបាយបានល្អទេសូមញោមជួនរួមជាតិមេត្តាជ្រាបថាអារឿងបានអ្នកនយោបាយល្អមកពីមានពលរដ្ឋល្អរੋអ្នកនយោបាយល្អឃើញមកពីពលរដ្ឋល្អនឹងចេះរឹសដែរណាចន្ទ្រិនពូអញ្ចឹងបានអាត្មាធ្លាប់តែនិយាយប្រាប់ញាតញោមជួនរួមជាតិថាសូមគុំរត់តាមព្រឹត្តិការណ៍គុំស្រឡាញ់តាមជឺតគុំលឺគេជីអែងបន្ទោត្រូវឈោនៅលឺគូលជំហរអេករាជម្ចាស់ការពុតប្រកាសមួយដោយឆ្លោះបញ្ចាំងអំពីទស្សនៈនយោបាយជាតិនិយមលឺផ្លូវជាតិដ៏ត្រឹមត្រូវមួយចាំយើងជឺដូច្នេះបើសិនជាយើងម្នាក់គ្រាន់តែលឺគេនិយាយបរោះអោយស្ដាប់ហើយយើងចាប់យកការដើរតាមរត់ប្រតិកកលាគ្នាក្នុងការដើរតាមអានឹងអាចជាកំហុសមួយរបស់ប្រជាពលរដ្ឋញាតញោមសម័យគឺតមើប្រទេសដែលមានការអភិវឌ្ឍបានរីកចម្រើនល្អយោទូអង្គឧទាហរណ៍ជាលំដាប់ថ្នាក់លេខ1ក្នុងឆ្នាំ2018មានប្រទេសអូស្ត្រាលីជាដើមតើប្រជាពលរដ្ឋកម្រិតនៃការយល់ដឹងរបស់ប្រជាពលរដ្ឋកម្រិតនៃការគោរពច្បាប់របស់ប្រជាពលរដ្ឋហើយការកើតទុក្ខមិនសុខចិត្តរបស់ប្រជាពលរដ្ឋនឹងគេមានដល់កម្រិតណាប្រជាពលរដ្ឋគេមានការចេះដឹងគូសំហើយគេឈោលឺចំហោប្រកាសប្រជាឬផលប្រយោជន៍រួមរបស់ជាតិគេរួមគ្នាខ្លាចច្បាប់ចិនរិនពូគេរស់របរទទួលទានអីមួយមួយគឺគេរួមគ្នាខ្លាចច្បាប់គេនឹមគ្នាគោរពដូច្នេះហើយខ្លួនគេជាពលរដ្ឋគោរពច្បាប់ជាពលរដ្ឋមានការទទួលខុសត្រូវក្នុងសង្គមរបស់គេដល់គេទៅរឹសរោមីក៏គេរឹសរោមីប្រភេទគោរពផលប្រយោជន៍រួមគោរពជាតិរបស់គេហើយឥឡូវក៏លេចមកឬប្រជាពលរដ្ឋយើងវិញអ្នកនយោបាយបន្តអ្នកនយោបាយគោះត្រឡោកយើងរត់រឹមញីកែងជើងអញ្ចែឃើញទេប្រជាពលរដ្ឋយើងបែបអញ្ចែចឹងដែរណាចិនរិនពូដូច្នេះហើយដោយសារញោមសួរអាត្មាញោមនិយាយហើយថាសំនឹងស៊ីប្រហែលជាមិនទៅស្រុកវិញទេអាត្មាឆ្លើយនឹងសំណួរនេះថាទៅឬមិនទៅគឺអាស្រ័យរឿងអ្នកគ្រប់គ្រងបើសិនជាអ្នកគ្រប់គ្រងមានជំហរថាដល់ពេលវេលាសំនឹងស៊ីត្រូវចូលស្រុកធ្វើនយោបាយការពារមាតុភូមិរបស់ខ្លួនយើងរុញឲ្យគាត់ទៅតែបើសិនជាមតិភាគច្រើនថាអូអត់សំរៀងស៊ីមួយ មិនអាចទៅមុខរួចទេហើយញាតញោមចូលរួមសម្រាប់ចិត្តកុំឲ្យគាត់ទៅស្រុកអានឹងកុំឲ្យថាសំរៀងស៊ីខុសណាយើងខុសដោយសារយើងហាមមិនឲ្យគាត់ទៅហ្នឹងដូច្នេះហើយបានចម្លើយដែលអាត្មាឆ្លើយប្រាប់ញាតញោមថារឿងទៅមិនទៅគឺមកពីការចូលរួមជំរុញនិងដឹកមុខដែលអាត្មាថាដឹកមុខនយោបាយក្នុងពេលស្ថានភាពអីលើដឹកមុខទី1គឺកម្លាំងចន្ទ្រិនពូដើមមុនណាប្រមូលកម្លាំងគ្រប់ត្រួតចូលរួមជំរុញឲ្យគាត់ទៅកាលណាកម្លាំងនឹងវាត្រឹមវាច្រើនវារឹងមាំហើយគាត់នៅមិនបានបើគេដើមមុនហើយហ្នឹងទី1ទី2បើសិនជាមើលទៅឃើញជំហរគាត់នឹងមិនទាន់គ្រប់គ្រាន់ក្នុងការអញ្ជើញវិលទៅទេញាតញោមត្រូវចូលរួមផ្នែកការគ្រប់គ្រងជាថវិកាមានថវិកាក្នុងដៃហើយជាសម្ពាធហើយជាទូទៅណា
ព្រោះអ្នកនយោបាយដែលមិនកាន់អំណាចខ្លាចជាងគេគឺក្រុមចំនួននៃការគ្រប់គ្រងជាថវិកាពីព្រោះចរន្តនយោបាយការធ្វើនយោបាយគឺរស់ដោយសារកម្លាំងថវិកាដូច្នេះបើញាតិញោមជនរួមជាតិជាអ្នកកាន់ថវិកាក្នុងដៃជាអ្នកសម្រេចចិត្តនឹងរុញឲ្យកើតដើរលើផ្លូវជាតិរួមទលំទលាយមួយគឺកើតនៅអត់បាននេះកើតត្រូវទៅហើយដូច្នេះបញ្ជាក់សារជាថ្មីម្ដងទៀតថាលោកប្រធានសំរៀងស៊ីអញ្ជើញទៅកម្ពុជាវិញឬមិនអញ្ជើញទៅវាមិនមែនអាស្រ័យលើការសម្រេចចិត្តរបស់ញាតិញោមណាម្នាក់ទេគឺជាការសម្រេចចិត្តរួមរបស់អ្នកប្រជាធិបតេយ្យនិងពលរដ្ឋអ្នកគ្រប់គ្រងអ្នកប្រជាធិបតេយ្យចាប់ដៃគ្នារុញឲ្យអ្នកដឹកនាំទៅបន្តជាតិចិនរិនពូអានឹងទទួលបានច្បាស់ហើយណាញោមចឹងអាត្មាសូមបកស្រាយប៉ុណ្ណេះរឿងចម្លើយទៅរឿងញាតិញោមថាសំរឿងស៊ីទៅស្រុកឬមិនទៅស្រុកឥឡូវត្រឡប់មកវិញចំពោះបញ្ហាដែលអាត្មាដាក់ក្នុងចំណងជើងថារឿងបុគ្គលជេមសុខយកប្រហុកធ្វើពងអែមតើការប្រៀបធៀបមានទេការយកប្រហុកធ្វើពងអែមអត់មានទេជាទូទៅណាក៏ប៉ុន្តែអត្តន័យនៃការប្រៀបធៀបនេះអង់គ្លេសថា comparative ចិនរិនពូជាការប្រៀបធៀបមួយការប្រៀបធៀបនេះ comparison របស់អាត្មានេះគឺចង់ចិនរិនពូថារបបហ៊ុនសែនវាស្អុយដោយប្រហុកហើយអ្នកដែលគ្រប់គ្រងហ៊ុនសែនប្រៀបបានដូចដើរទូលពីងប្រហុកស្អុយពេញភូមិហើយដើរទូលពីងប្រហុកក៏ប៉ុន្តែបុគ្គលជេមសុខនេះតំបងឡើយធ្វើជាអ្នកស្នេហាជាតិធ្វើជាអ្នកជាហ៊ុនសែនហើយអាត្មាប្រាប់ញាតិញោមថាប្រយ័ត្នប្រយែងព្រោះរឿងអ្នកជីហ៊ុនសែនមានតែមួយទេអ្នកជីជីហើយជួយបណ្ដោយអ្នកជីហ៊ុនសែនមិនសូវប្រកាសប្រជាថាជួយស្នេហាជាតិទេជាទូទៅអ្នកជីហ៊ុនសែនច្រើនតែបានសំណែនពីហ៊ុនសែនសែនដូច្នេះហើយរឿងបកគលជាមសុខនេះប្រកាសណាស់ថ្ងៃណាមួយយូរនឹងឆាប់គង់តែហ៊ុនសែនសែនត្រូវក៏ទូលប្រហុកឲ្យហ៊ុនសែនភ្លាមទៅហើយឥឡូវនេះអ្នកបកគលជាមសុខនេះបានដូរជំហរដូរជំហរពីរឿងគំត្រូអ្នកប្រជាធិបតេយ្យជួយអ្នកប្រជាធិបតេយ្យបែជាជេរប្រមាថហើយមិនត្រឹមតែជេរប្រមាថប៉ុណ្ណោះទេចោទប្រកាន់ថាអ្នកប្រជាធិបតេយ្យអ្នកវ័យ8ឆ្នាំបាយប្រទេសជាតិខ្មែរហើយថារដ្ឋបាលរបស់លោកហ៊ុនសែនអ្នកជេមសុខគេអត់ហ៊ាននិយាយថារាជរដ្ឋាភិបាលទេគេនិយាយថារាជការហ៊ុនសែននេះធ្វើត្រូវការពារឆ្នាំបាយការពារស្ថិរភាពសន្តិភាពនិងសេដ្ឋកិច្ចហើយកាលពីដើមឡើយជេមសុខថាហ៊ុនសែនកំសាដូច្នេះហើយបានថ្មថាសូមអោយប្រយ័ត្នណាហើយរឿងអ្នកជីហ៊ុនសែននេះហើយសូមបីតែចំពោះអាត្មានឹងក៏គុំអោយជឿអាត្មាដែរហើយសូមអោយញាតិញោមចេះមើលចំហពនិតមើលចំហបើថាមានចំហពឹតប្រកបនឹងជាតិអានឹងជឿទៅជួយទៅបើសិនជាចំហនឹងហើពីមេឃមួយទៅមេឃមួយដូចជាសត្វបាក់សាបាក់សៃចេះតារត់ពីមេឃមួយទៅមេឃមួយដូចស្វាដើម្បីបានផ្លែឈើមកផ្លែអានឹងក៏មិនគួរជឿចិនរិនពូណាហើយអាត្មាជាទូទៅបើឱកាសអញ្ញាតញោមតិទៀនហើយនឹងរិះគន់ចំពោះជំនួយអវិជ្ជមានប៉ុន្តែបើកលែងណាអាត្មាគិតថាត្រូវហើយផលប្រយោជន៍បានរួមអាត្មាអត់ដូរតែបើកលែងណាខុសមិនបានផលប្រយោជន៍រួមអានឹងអាត្មាដូរចិនរិនពូជាជំហរនៃអ្នកធ្វើកិច្ចការជាតិគឺត្រូវតែដាក់ចិត្តដាក់កាយប្រភេទនឹងមិនយើងអាចដើរទៅមុខរួចឥឡូវមុននឹងធ្វើការលំអិតថាតើបុគ្គលជេមសុខយកប្រហុកធ្វើពងអែមនេះមានសន្តីសន្តោយ៉ាងណាអ៊ូតយ៉ាងណាហើយជីបញ្ចោនឹងប្រមាថលោកសង្ឃយ៉ាងណាអាត្មាមានឯកសារនៅក្នុងហាត់ឌីសរបស់អាត្មាទាំងអស់ស្អីដែលជេមសុខជីហើយនឹងស្អីដែលជេមសុខនិយាយយើងយកមកធ្វើការប្រៀបធៀបដើម្បីកុំអោយលួងខ្លួនតាមគំត្រូលទិសដៃបន្ទោថាជាអ្នកស្អាតស្អំជាបុគ្គលស្នេហាជាតិចិនរិនពូអញ្ចឹងសូមស្ដាប់
សំឡេងអ្នករិះគន់បុគ្គលជេមសុម្នាក់ដែលគិតរស់នៅក្នុងទីក្រុងញូវយ៉កហើយស្គាល់បុគ្គលជេមសុនេះច្បាស់គិតរិះគន់យ៉ាងណាហើយឃើញនៅក្នុងសំណេររបស់ជេមសុជីបញ្ចោមនឹងស្រីយ៉ាងណាសូមញាតញោមមើលសិនចាំអាត្មានឹងធ្វើអត្ថាធិប្បាយនៅខាងក្រោយខាងក្រោយនៅពូសម្រាប់និស្សិតយករត់ក្រោះទៅកិននិស្សិតស្លាប់អស់1000នាក់ហ្នឹងណាសហគមន៍អឺរ៉ុបនិងអាមេរិកណាតាំងពីបារាំងទាំងអស់ហ្នឹងដាក់ទណ្ឌកម្មថាមិនលក់ខ្ញុំចង់និយាយថាពីរឿងដែលយើងគេផ្ដាច់អនុគ្រោះពន្ធពីរឿងស្អីស្អីលោកកឹមសុខគាត់បានបកស្រាយច្បាស់លាស់ហើយដូច្នេះមិនចាំបាច់និយាយអីផ្សេងទៀតទេគាត់និយាយយ៉ាងច្បាស់ហើយយ៉ាងល្អបំផុតខ្ញុំសូមសរសើរបាទសូមសរសើរលោកកឹមសុខគាត់និយាយបានក្បោះក្បាយហើយគាត់និយាយគឺគាត់ថាក្នុងនាមគាត់ជាអ្នកចេះដឹងគាត់ពិតប្រាកដមួយដែលខុសពីលោកសគុណសុខហើយជេមសុខនោះបាទបាទដែលអញ្ចឹងការពិតទៅបទគាត់លោកជាសុខទូគាត់បានទេព្រោះអីគាត់និយាយទៅគាត់អត់មានសាលានិយាយចេះមកខ្ញុំនិយាយមិនមើលគាត់ទេគាត់ចេញពីសង្គមចាស់ចេញមកតាមជំរំឆ្នាំ80ហ្នឹងគាត់ទៀនចប់ដាក់ទី7ចាស់ហ្នឹងស្មើដាក់ទី5ទី6ឥឡូវហ្នឹងបាទហើយមកដល់សុខអាមេរិកគ្មានបានទទួលការបណ្ដុះបណ្ដាលជាបណ្ឌិតជារៀនសូត្រគឺអត់មានទេគឺថាអត់មានទេដូច្នេះការនិយាយរបស់គាត់គឺវាដូចជាវិរៈមែនទែនអញ្ចឹងបានថាវិទ្យុរបស់សារព័ត៌មានរបស់កម្ពុជាដេលីគាត់ឆ្លាតមួយយ៉ាងដែរគាត់យកលោកជេមសុកនិងលោកកឹមសុកមកដាក់ទៅដើម្បីបងប្អូនថ្លឹងថ្លែងថាអ្នកណាមួយដែលធ្ងន់ជាងណាហើយអ្វីដែលគាត់ដល់គេហើយវិញលោកជេមសុកគាត់អូគាត់ក្អេងក្អាងគាត់ថាគាត់អ្នកចេះស្ដាប់គេនិយាយពីសេដ្ឋកិច្ចប្រទេសគាត់ទៅនិយាយសេដ្ឋកិច្ចអាហ្នឹងកន្លែងលក់សាំងកប៉ិចកប៉ុករបស់គាត់នេះយកទៅធៀបធៀបផ្សេងសេដ្ឋកិច្ចប្រទេសមួយបាទរឿងសេដ្ឋកិច្ចប្រទេសមួយអត់និយាយដោយកន្លែងលក់សាំងគាត់ថែមពុនថែមអីអាហ្នឹងកប៉ិចកប៉ុកណាស់បាទដូចបើធៀបធៀបជាខ្មែរហ្នឹងដូចគេលក់តគួនមកកញ្ចែងអញ្ចឹងទិញ3000លក់5000អាហ្នឹងរបៀបរបរអាស៊ីរបស់លោកជេមសុកហ្នឹងអញ្ចឹងណាខ្ញុំមិនបង្អាប់ទេប៉ុន្តែយកអារបរលក់ប្រជែងលក់អរែងឲ្យតគួនមកកញ្ចែងដូចគាត់មានរបរកប៉ិចកប៉ុកនៅវិញ្ញាហ្នឹងដោយលក់តគួនមកកញ្ចែងទៅប្រៀបធៀបនឹងសេដ្ឋកិច្ចប្រទេសរបៀបធៀបនឹងការដោះដូរតំណែងនាំចិច្ចនាំចូលប្រទេសវាខុសគ្នាវាខុសគ្នាតាំងពីនយោបាយវាខុសគ្នាតាំងពីគេហៅប៉ូលកុំមុនីសេរីវាខុសអាហ្នឹងអញ្ចឹងគេភ្ជាប់មកទាំងអស់រស់ស៊ីមិនមែនគេចេះរស់ស៊ីទេពេលណាគេរស់ស៊ីជាមួយគេមានលក្ខខណ្ឌអាហ្នឹងអញ្ចឹងគេមិនមែនចេះតែរស់ស៊ីទេវាអញ្ចឹងភ្ជាប់មកមិនមែនទិញតគួនមកកញ្ចែងមកលក់ចំណេញខាតឲ្យគាត់និយាយទេរឿងការនាំចេញ EBA នេះវាជាពាក់ព័ន្ធច្រើនណាស់ពាក់ព័ន្ធនឹងការផលិតពាក់ព័ន្ធនឹងសាច់ដើមត្រូវហើយប៉ុន្តែនៅពាក់ព័ន្ធមួយទៀតលទ្ធិជាតិនតៃសេរីពុបៈហ្នឹងមានអាហ្នឹងមកគេឲ្យអាហ្នឹងគេដាក់លក្ខខណ្ឌហ្នឹងឯងអញ្ចឹងបើលក់តគួនអត់បាច់ពុបៈទេលក់ទៅណែលក់ចំណាញ់ទៅអញ្ចឹងរបៀបលោកចេញសុខអស៊ីគឺរបៀបលក់តគួនមកកញ្ចែងមិនមែនជាការរកស៊ីការនាំចេញប្រទេសនឹងប្រទេសទេលក្ខខណ្ឌច្រើនណាស់ដែលជាប់ជាមួយមុនគេរកស៊ីជាមួយគ្នាឧទាហរណ៍
គ្រាន់តែចិនចាប់ដើមបង្ក្រាបគេហៅក្រុមបាតកោនៅធានអានមានសម្រាប់និស្សិតយករត់ក្រោះទៅកិននិស្សិតស្លាប់អស់1000នាក់ហ្នឹងណាសហគមន៍អឺរ៉ុបនិងអាមេរិកណាតាំងពីបារាំងទាំងអស់ហ្នឹងដាក់ទណ្ឌកម្មថាមិនលក់សពាវុធឲ្យចិនទៅសង្ហើយគេធ្វើអាវុធដើម្បីលក់ប៉ុន្តែជាមួយចិនគេអត់លក់ឲ្យអានេះរស់ស៊ីចិនគេមិនលក់ឲ្យទេអាវុធពីព្រោះអីចិនរំលោភសិទ្ធិមនុស្សកិននិស្សិតនៅធានអានមែន1180ជាងបាទ84បាទខ្ញុំមិនច្រឡំទេណាបាក់កោះទៅកិននិស្សិតតវ៉ាស្លាប់អស់1000នាក់អញ្ចឹងហើយកាន់គេបិទមិនរស់ស៊ីមិនគឺកំភ្លើងគេអត់លក់ឲ្យឯងអានេះជាលក្ខខណ្ឌនៃការដោះដូរទំនិញមិនមែននិយាយដូចយើងរស់ស៊ីកប៉ិកកប៉ុកអ្នកថាខ្ញុំជាអាជីវករដែរត្រូវហើយលក់តគុណម៉ែលក់តគុណមកជែងអាជីវករដែរបាទអាហ្នឹងអញ្ចឹងប៉ះរឿងនេះយកអាកប៉ិកកប៉ុកហ្នឹងយកទៅប្រៀបធៀបនឹងរបរគឺការនាំចេញនាំចូលប្រទេសមួយទៅប្រទេសមួយហ្នឹងគឺវាពាក់ព័ន្ធតាំងពីច្បាប់ trade នៃច្បាប់ពាណិជ្ជកម្មតាំងរបៀបវេចខ្ចប់តាំងរបៀបគឺថារបៀបតម្កល់លុយកាក់នាំចេញសពបែបយ៉ាងគុណភាពការប្តឹងផ្ដាល់ពេលដែលគេហូបទៅប៉ះរបស់ដែលខូចគុណភាពនាំពីស្រុកយើងជាតិគីមីគ្រប់គ្រងទាំងអស់មិនមែននិយាយមួយម៉ាត់នឹងបានទេអញ្ចឹងបានថារឿងនេះគឺយើងធ្វើកុំសុកគាត់និយាយច្បាស់លាស់ហើយអានេះតតនិយាយមួយកុំសុកយើងធៀបគ្នាណាដូចខ្ញុំសុកទៅហែកខោរបស់លោកជែមសុកមើលទៅយើងស្ដាប់លោកជិកកុំសុកនិយាយទៅជែមសុកហ្នឹងគឺថាតទេឡអត់មានអីទាំងអស់ស្ដាប់ទៅគាត់ដូចកូនក្មេងមួយអញ្ចឹងស្ដាប់គឺថានិយាយរបៀបគាត់និយាយអង់គ្លេសបាត់ខ្មែរម៉ាត់ឲ្យគេកោតថាគាត់ហ្នឹងប៉ាកែតាមពុតវាអត់មានខ្លឹមសារទេហើយស្ដាប់ទៅលោកគំសក់គាត់និយាយគឺក្បោះក្បាយល្អបាទក្បោះក្បាយល្អស្អីដែរគាត់មានមូលដ្ឋានក្នុងការនិយាយតាំងពីតម្លៃតាំងពីស្អីស្អីគឺគាត់គឺថាគាត់តាមដាននឹងប្រកបជាបាទមិនមែននិយាយលក់ច្រើនខ្ញុំអាជីវករនិយាយដល់ម៉ាត់ខ្ញុំអាជីវករជីវករអីលក់តគុណមកជែងអីអាហ្នឹងវាអញ្ចឹងហើយបាទអញ្ចឹងបានថាអានេះខ្ញុំមិនបង្អាប់គាត់ទេបើគ្រាន់តែរឿងនេះវាពាក់ព័ន្ធអញ្ចឹងហើយលោកអ៊ុនសែនគាត់រកគាត់គឺថាមនុស្សទុនធានរបៀបចឹងសបោណាដែលតើដែលដើរតាមគាត់ហ្នឹងបាទហើយណាប៉ុន្តែបើថាគាត់ថាប្រកែកថាមិនបានលុយបានកាក់ទេអាហ្នឹងរត់ទៅស្រួលទេធ្វើឆ្កែគេទៅដោយមិនបាច់ឲ្យអាម្ចាស់ដាក់បាយស៊ីឆ្អឹងក៏អត់មានស៊ីបាយខ្លួនឯងទៅធ្វើឆ្កែឲ្យគេបាទអាហ្នឹងរត់ទៅអន់ទៀតដែលគាត់ប្រកែកហ្នឹងរត់ទៅអន់ទៀតបើបានទៅអាហ្នឹងគាត់បើដែរមិនអញ្ចឹងខ្ញុំនិយាយត្រង់អញ្ចឹង logic វាអញ្ចឹងណាហើយបើអត់វិញអាហ្នឹងគឺថាធ្វើឆ្កែឲ្យគេអត់បានឆ្អឹងគៀមហើយបំរើផលយោជឲ្យគេចាំផ្ទះចង់យកព្រោះឲ្យគេហើយព្រោះចាំផ្ទះឲ្យគេហើយអត់បានឆ្អឹងគៀមអត់បានស្អីស៊ីហ្នឹងណាហើយត្រូវបានបជាពរដ្ឋជេរទៀតអញ្ចឹងគាត់តអន់ទៀតហ្នឹងខ្ញុំសុំនិយាយប៉ុណ្ណឹងខ្ញុំមិននិយាយវែងទៅទៀតទេអញ្ចឹងបានថារឿងហ្នឹងគឺសរុបទៅវាអញ្ចឹងអរគុណញាតិញោមដូចញាតិញោមបានស្ដាប់សំឡេងរបស់លោកប៉ាល់សារ៉ាពេជ្រ
ប៉ាល់សារ៉ាពីចនេះគឺជាអ្នករស់នៅក្នុងទីក្រុងញូវយ៉កដែលស្គាល់ប្រវត្តិរបស់បុគ្គលជេមសុកកាលពីនៅក្នុងទីក្រុងញូវយ៉កនឹងបានធ្វើអីបានរៀនសូត្រប៉ុណ្ណាហើយបើតាមការកុហកតាមកាសែតភ្នំពេញប៉ុស្តិ៍បុគ្គលជេមសុកថាបានសិក្សាគណិតសាស្ត្រ25ឆ្នាំប៉ុន្តែបើយើងមើលប្រព័ន្ធនៃការអប់រំលើពិភពលោកវាអត់មានប្រព័ន្ធអប់រំណាដែលគេផ្ដល់ការឬក៏ផ្ដល់វគ្គសិក្សា25ឆ្នាំទេបើយើងរៀនជាទូទៅពីថ្នាក់ទី1ដល់12ពី10ឆ្នាំពី10ឆ្នាំបូកបរិញ្ញាបត្រ3ឆ្នាំប្រទេសខ្លះ4ឆ្នាំវាស្មើនឹង6 10ឆ្នាំ6 10ឆ្នាំបូកអនុបណ្ឌិត2ឆ្នាំទៀតស្មើនឹង8 10ឆ្នាំបណ្ឌិត3ឆ្នាំទៅ4ឆ្នាំឬក៏5ឆ្នាំ20ឆ្នាំជាងចន្ទនពូ22ឆ្នាំឬក៏24ឆ្នាំប៉ុណ្ណឹងចប់បណ្ឌិតប៉ុន្តែដែលបុគ្គលជាមសុខបានអ៊ូតក្តែងក្តែងប្រាប់គេឯងថារៀនគណិតសាស្ត្រ25ឆ្នាំដល់គេស៊ូរ៉ូថ្នាក់រៀនគណិត25ឆ្នាំនឹងចប់ថ្នាក់ណាអត់មានថ្នាក់ប្រាប់គេទេចន្ទនពូអត់មានបរិញ្ញាបត្រអនុបណ្ឌិតអីអត់មានទេដូច្នេះអាវីអាវីសពបែបយ៉ាងដែលជាមសុខអ៊ូតរឿងលក់ស្លាប់មិនអង្គសៃគូចកលក់ក្នុងរាសាំងនេះគ្រាន់តែជាការប្រៀបធៀបចង់ប្រាប់ថាខ្លួនឯងនឹងមនុស្សសំខាន់មនុស្សអស្ចារ្យហើយចង់យកសេដ្ឋកិច្ចជាតិនឹងទៅប្រៀបធៀបនឹងការលក់ស្លាប់មិនក្នុងកន្លះសាំងហើយអ៊ូតសម្បើមហើយបើសិនជាជេមសុកនឹងបានបង្កើតកន្លះសាំងដោយខ្លួនឯងមិនមែនជារបស់ដែលគេបន្សល់ទុកឲ្យអានឹងគូមានមោទនភាពក៏ប៉ុន្តែកន្លះសាំងនឹងជាកន្លះសាំងរបស់លោកស៊ូនវីរយៈហៅលោកស៊ូនសុងដែលជាខ្មែរជនជាតិខ្មែរនៃ Novel Salon New Zealand ណាគឺមករស់នៅសហរដ្ឋអាមេរិកទីប្រកបរបរទទួលទានបានធូរធារក៏បុគ្គលជេមសុកនេះមានទំនាក់ទំនងជាមួយនឹងគ្រូសាគីតាំងពីនោះមកក៏បែកបាក់ទៅបានទៅរស់នៅរៀនជិនសាច់គូរៀនជិនស្លាប់មិនលក់ហ្នឹងដូច្នេះហើយអាទាំងអស់ហ្នឹងប្រវត្តិដែលគេចេញផ្សាយប្រហែលថ្ងៃមុននេះមានញាតិញោមខលមកប្រាប់អាត្មាថាពុត 100% អ្នកខ្លះថាពុត 80% ប៉ុន្តែនៅសល់សាច់រឿងមួយទៀតដែលមិនទាន់បាននិយាយគឺសាច់រឿងនៅពេលដែលយកសម្បត្តិអាពាហ៍ពិពាហ៍ទៅបង្ហាញគេនៅក្នុងបន្ទប់ផាល់ថកផាល់ថកនឹងគឺពីដើមល្បីមិនមែនល្បី Facebook ទេគឺល្បីបន្ទប់ផាល់ថកហើយនៅពេលនឹងជេមសុកនឹងធ្វើជាប្រធានសមាគមមួយដែលរៀងគេថាវិការយកប្រាក់ទៅទិញត្រីបៃដកនៅស្រុកខ្មែរមិនបានប្រមាណក៏ដោយសារអាសូចគេឈ្មោះក៏ជាមសុខបោះបង់ទូនីតិជាប្រធានប្រចាំតំបន់ទីក្រុងញូវយ៉កនឹងចូលទៅនឹងតាមពលរដ្ឋមានដែលមានញាតិញោម3នាក់ទូរស័ព្ទមកប្រាប់អាត្មាហើយមិញស្ដាប់សម្ដីញោមប៉ាល់សារ៉ាពេជ្រនេះរស់នៅក្នុងទីក្រុងញូវយ៉កនឹងគេអត្ថាធិប្បាយគឺឃើញអញ្ចឹងមែនប៉ិនរឿងហេតុអីបានយើងលើករឿងនេះមកនិយាយត្រង់ទី1បើបុគ្គលណាคล้ายទៅជាបុគ្គលសាធារណៈคล้ายទៅជាអ្នកអប់រំគេហើយមានប្រវត្តិមិនល្អវាគ្មាននីនឹងការដើរតាមសភាសិទ្ធិខ្មែរយើងថាពុតគ្រូកុំត្រាប់ច្បាប់គ្រូអយោនេះគឺជាសភាសិទ្ធិលៀងខ្លួនរបស់ចាស់បុរាណពីមុនប៉ុន្តែមកដល់សម័យយើងនេះគូតែផ្លាស់ប្ដូរអរិយាប័ត្រពុតគ្រូកុំត្រាប់ច្បាប់គ្រូកុំយោនឹងពីព្រោះគ្រូធ្វើខុសនិយាយភាសានឹងមកដើម្បីកុំឲ្យយើងរឿងកើតប៉ុន្តែឥឡូវជាសម័យនៃការស្រាវជ្រាវសម័យនៃការជីករំលឿងរឿងដែលអាក្រក់ហើយតែរឿងអាក្រក់ឲ្យខ្លាយទៅល្អយើងមិនត្រូវឈោចាំអ្នកដែលមានរឿងមិនល្អប្រវត្តិមិនល្អខ្លាយទៅជាគ្រូគេទេហើយបើបុគ្គលជាមសុខតាំងខ្លួនជាគ្រូគេទៅហើយតាំងខ្លួនជាអ្នកផ្ដល់ចំណេះដឹងផ្ដល់បញ្ញាមើលភាសានៅខាងក្នុងជីនឹងជីអស់ចាដែរហ្មងជីអស់ទឿសហ្មងសិតតែជ្រុះឲ្យមិនស៊ីអីណានឹងសពបែបយ៉ាងឃើញហ៎ដូច្នេះហើយបើសិនជាសម្ដីប៉ុណ្ណេះហ៎យើងទទួលស្គាល់ថាជាបុគ្គលអប់រំសង្គមតាមរយៈ
ប្រព័ន្ធសបផ្សាយវាខូចគូក្បាលខ្មែរណាចិនដានពូហើយមិនត្រឹមតែប៉ុណ្ណោះយកអាសេដ្ឋកិច្ចគ្រួសារជាតិស្លាប់មឿនលក់ក្នុងកន្លះសាំងរបស់គេដែលគេបន្សល់ទុកហើយជាតិសាច់គូនៅអង្គសាច់គូជាកាក់លក់ហើយថាយកទៅប្រៀបធៀបនឹង EBA 1200លានលាក1200លានដុល្លារក្នុងមួយឆ្នាំវាធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចជាតិដូច្នេះអាទាំងអស់នេះមិនអាចនៅបន្តស្ដាប់បុគ្គលនេះបានទេប៉ុន្តែឥឡូវមុននឹងបន្តទៅមុខមួយជ្រុងទៀតសូមញាតិញោមស្ដាប់សំឡេងបុគ្គលជាមសុខការពារខ្លួនបន្តិចសិនដើម្បីអាត្មាបញ្យល់បន្តហេតុអីបានយើងត្រូវលើកអានឹងមកដាក់ហើយស្ដាប់ភាសាបុគ្គលនេះសិនគេអាចនិយាយថាអូអ្នកនេះលួចប្រពន្ធអ្នកនេះលួចប្តីអ្នកនេះឬក៏យើងដែលជាម្ចាស់ខ្លួនខាងប្រុសឬខាងស្រីថាវាលួចប្តីខ្ញុំវាលួចប្រពន្ធខ្ញុំប៉ុន្តែខ្ញុំបាទសូមអំពាវនាវថាអ្វីដែលខ្ញុំបាទធ្វើការរិះគន់តែនយោបាយអត់មានសំអប់ដល់បុគ្គលនយោបាយឬបុគ្គលណាឡើយណាទេណារិះគន់នយោបាយគឺជាសិទ្ធិសេរីភាពដើម្បីនឹងស្ថាបនាណាមិនមែនជាសិទ្ធិសេរីភាពដើម្បីនឹងបំផ្លាញទេនឹងលោកអ្នកប្រុសស្រីសូមជ្រាបអូខេអូខេចិនរិនពូគាត់ថាគាត់សុំធ្វើការរិះគន់តែសិទ្ធិនយោបាយអត់រិះគន់បុគ្គលណាទេចុះឥឡូវជីបញ្ចោគេពេញវងនេះស្អីគេដូច្នេះអ្វីដែលជាមសុខធ្វើណាវាផ្ទុយទាំងស្រុងចិនរិនពូនិយាយថាអត់រិះគន់សំអប់បុគ្គលគឺឈលលើជំហររិះគន់នយោបាយឬផលប្រយោជន៍ជាតិចុះជីបញ្ចោគេហុយដូចផ្សែងខ្លាំងជាងណែផ្សែងភ្លើងចាញ់ពីឡោដុតណែអត់ទេណាឡោដុតអត់ផ្សែងប៉ុណ្ណោះផ្សែងភ្លើងចេញពីរូងចាក់ផ្សែងប៉ុណ្ណោះប៉ុន្តែជាមសុខជាមនុស្សស្រីនឹងជាលោកសង្ឃខ្លាំងជាងនឹងទៀតឥឡូវឲ្យសន្លេងដែលជាមសុខជាអាត្មាជាស្រីទាំងប្រមាណនៅដែរឬរួយទេបើសិនជាឈោនៅនឹងជំហរជាតិនិយមការពារនេប្រជាធិបតេយ្យអានឹងរួយខ្លួនខ្លះក៏ប៉ុន្តែបើសិនជាចេញមកជាវៃប្រហាអ្នកណាដែលធ្វើកិច្ចការអយជាតិបំរើផលប្រយោជន៍រុញមនុស្សឲ្យដើរលើផ្លូវជាតិរួមគ្នាមួយហើយជាមសុខបន្តការវៃប្រហាប្រហែលជាត្រឹមមិនបាននឹងបញ្ចេញឯកសារនឹងឲ្យគេវេកមុខចិនរិនពូអញ្ចឹងញាតិញោមស្ដាប់សំឡេងបុគ្គលនេះបន្តបន្តិចទៀតសិនមុននឹងអាត្មាអធិប្បាយបន្ថែមខ្ញុំបាទសូមអំពាវនាវថាអ្វីដែលខ្ញុំបាទធ្វើការរិះគន់តែនយោបាយអត់មានសំអប់ដល់បុគ្គលនយោបាយឬបុគ្គលណាឡើយណាទេណារិះគន់នយោបាយគឺជាសិទ្ធិសេរីភាពដើម្បីនឹងស្ថាបនាណាមិនមែនជាសិទ្ធិសេរីភាពដើម្បីនឹងបំផ្លាញទេនឹងលោកអ្នកប្រុសស្រីសូមជ្រាបមនុស្សម្នាក់មានប្តីប្រមាណមានប្រពន្ធប្រមាណតើវាជារឿងក្បត់ជាតិរឿងអក្រិតត្រូវជាប់គុកជាប់ច្រវាក់ឬក៏ជាសិទ្ធិនៃជនមនុស្សទាំងអស់នៅលើអូខេញាតិញោមគាត់បានលើកដើម្បីការពារខ្លួនគាត់ថារឿងមានប្រពន្ធប្រមាណប្តីប្រមាណតើជាបត់អក្រិតជាក្បត់ជាតិប្រកបណាស់អត់មានគេជាប់ប្រកាន់ហើយគ្មានប្រទេសណាមួយចែងច្បាប់ពីរឿងមានប្រពន្ធច្រើនដូចជាមសុនឹងថាជាករណីក្បត់ជាតិទេអត់ក្បត់ជាតិទេក៏ប៉ុន្តែគេនិយាយពីក្រមសីលធម៌អ្នកដឹកនាំបើសិនជាអ្នកដឹកនាំគ្មានផ្ទះសម្បែងពិតប្រាកដគ្មានការទទួលខុសត្រូវនឹងក្រុមគ្រួសារគ្មានសេចក្តីសុខនឹងក៏កើត
សុភមង្គលនិងវឌ្ឍនភាពអស្ចារ្យក្នុងក្រុមគ្រួសារទេបុគ្គលនោះមិនគួរខ្លាយទៅជាអ្នកដឹកនាំសង្គមទេពីព្រោះខ្លួនមិនមែនជាបុគ្គលគំរូហើយបើសិនជាបុគ្គលជាមសុខធ្លាប់ធ្វើជាបុគ្គលមានប្រពន្ធច្រើនក្រិនតែយោទ្រឹស្ដីមកបាំងខ្លួនដោយអាត្មាថាបុគ្គលជាមសុខនេះចូលរួមផឹកស៊ីគ្រប់វងក្រោយពីផឹកស៊ីមិនរឹសមុខហើយយកគម្ពីរមកបិទមុខដើម្បីការពារទ្រឹស្ដីអំបញ្ញមិញគឺជាទ្រឹស្ដីបិទមុខអំពើអាក្រក់ត្រង់ថាបុគ្គលមានប្រពន្ធច្រើន1ឬ2ឬក៏ច្រើនជាង2ដល់4ដោយជាមសុខនេះវាមិនមែនជាបទល្មើសណែងក្បត់ជាតិហើយក៏មិនមែនជាបទអក្រិតដែរប្រកាសវាមិនមែនជាបទអក្រិតទេក៏ប៉ុន្តែបើនិយាយពីសិលធម៌ក្នុងភាពជាអ្នកដឹកនាំ The moral life of the leadership សិលធម៌ជាអ្នកដឹកនាំគឺគេត្រូវសម្អាតពីការរស់នៅសុជីវធម៌ជីវិតមានសុជីវៈនឹងមានន័យថាសុប្រែមកថាល្អជីវៈជីវិតនឹងគឺប្រែមកថាជីវិតដែលល្អអញ្ចឹងបើខ្លួនយើងជីវិតស្មោកគ្រោកជីវិតមិនល្អមិនស្អាតស្អំស្មោកគ្រោកជីបញ្ចោប្រពន្ធច្រើនហើយគ្មានទ្រព្យគ្មានសម្បត្តិមិនចេះបង្កើតស្នាដៃហើយតាំងខ្លួនធ្វើជាអ្នកដឹកនាំសង្គមតាំងខ្លួនធ្វើជាអ្នកវិភាគផ្ដាល់គណិតទស្សនៈយុបលរបៀបយករបៀបយកពហុមកធ្វើពងអែមណាគឺជារឿងមិនត្រឹមត្រូវដែលយើងត្រូវតែហ៊ាននិយាយត្រូវតែហ៊ានបកស្រាយមិនអាចបណ្ដោយអោយបុគ្គលដែលមានជីវិតស្មោកគ្រោកឡើងមកពំពុលសង្គមតាមរូបភាពតាំងខ្លួនជាអ្នកប្រាជ្ញបង្ហាញអំពីក្រោយខ្នងទេដានពូអានឹងត្រូវហ៊ានតែនិយាយណាត្រូវតែហ៊ាននិយាយណាមិនអាចនៅស្ងៀមកើតទេព្រោះអាត្មាអង្កេតបុគ្គលនេះ4ឆ្នាំមកហើយតាំងពីបាតកម្ម2013ស្ដាប់សន្ធិរហូតហើយអាត្មាបុគ្គលណាដែលអាត្មាតាមគឺមិនជិះរួចពីដៃអាត្មាទេជាទូទៅបើថាចង់តាមបុគ្គលណាមួយហើយគឺអាត្មាទិញហាត់ឌីសទុកស្រេចហ្មង Save video save សន្ធិ save comment ឥឡូវនេះ video ដែលជីបញ្ចោស្ត្រីតារា Facebook មានជាងឯឡាងមានវ៉ាន់ចិនដេវីមាន Sophie Addison មានធីតាភូនឹងគឺអាត្មាបានរក្សាទុកតាំងពីខែ12ឆ្នាំ2017សំណេរទាំងអស់នេះដូច្នេះហើយបានអាត្មាមានភឿតាំងថារងចាំមើលបើជាមសុខរត់តាមចង្វាក់ដែលហ៊ុនសែនចាក់អាត្មានឹងបញ្ចេញរឿងអាចកំបាំងជាមសុខហើយមកដល់ម៉ោងនេះសូមជម្រាបថាមានដឺដែលដឺដៃជាមសុខអោយទៅជួបហ៊ុនសែនកាលពីថ្ងៃ28-29កញ្ញា2018ក្រោយពីវិលត្រឡប់មកពីប្រទេសអូស្ត្រាលីមិនទាន់នឹងលៀងជើងផងឡើងយន្តហោះបន្តទៅប្រទេសខ្មែរបាន5ថ្ងៃនេះហើយនោះជាបុគ្គលមានដឺដែលដឹកដៃជាមសុខជួបហ៊ុនសែននៅទីក្រុងញូវយ៉កហើយអ្នកនៅញូវយ៉កសូមតែឆែកមើលផ្ទះបុគ្គលម្នាក់នោះផងឈ្មោះគេហៅឈ្មោះដាវីតឡប់ឡប់ដូច្នេះអ្នកដែលនៅញូវយ៉កស្គាល់ហើយឈ្មោះដាវីតឡប់ឡប់ទៅមើលឃើញផ្ទះអត់បើមិនឃើញដាវីតឡប់ឡប់កំពុងសប្បាយនៅក្នុងទីក្រុងភ្នំពេញអានឹងគឺជាមានដឺដឹកដៃជាមសុខជួបហ៊ុនសែនហើយបើសិនជាក្រោយពីលឺដំណឹងថាហ៊ុនសែនបានផ្ដាល់ពងអែមអយដែលជាមសុខយកពហុមកធ្វើនឹងគឺពងអែម100,000ហ្នឹងអាចមានភាពប្រកបនិយមច្រើននេះជាព័ត៌មានដែលយើងទទួលបានពីភ្នំពេញមកវិញអាត្មាទទួលព័ត៌មានហ្នឹងបានពីភ្នំពេញមកវិញណាគេទៅសេមកមុនម៉ោងនេះបន្តិចចម្រើនពរហើយគេទៅសេថាសូមដែលគុណជួយនិយាយរឿងជាមសុខផងព្រោះពិត 100% ហើយបុគ្គលម្នាក់ដែលមាន nickname ហៅដាវីតឡប់ឡប់កំពុងដើរនៅក្នុងទីក្រុងភ្នំពេញជាមួយក្រុមហ៊ុនសែននេះគឺទៅសេមកអាត្មាដូច្នេះហើយអាត្មាមើលបជាសារថ្មីទៀតក្រែងថាខុសសុំមើលតែសិនយងអូខេ
អូខេឃើញហើយចិនដានពូប្រកាសប្រជារបស់គេហើយពូដែលមានគេផ្ញើពីស្រុកខ្មែរមកអញ្ចឹងដើម្បីឲ្យប្រកាសមែនទែន100%អ្នកនៅញូវយ៉កគូតាលីងផ្ទះញោមដាវីតឡបឡបនឹងទៅព្រោះអាត្មាប្រើពាក្យដាវីតឡបឡបនឹងមិនមែនយើងប្រមាថគេទេឈ្មោះគេអញ្ចឹងឈ្មោះ nickname គេអញ្ចឹងហើយដាវីតឡបឡបនេះឯងដែលជាអ្នកធ្វើការជាជែកពិភាក្សាដឹកដៃជាមសុខឲ្យជួបហ៊ុនសែននៅទីក្រុងញូវយ៉កហើយដាវីតឡបឡបនេះមាន Facebook គណនី Facebook ឈ្មោះទុំទាវហើយមានរូបតែ2 3សន្លឹកទេមិនសូវមានរូបច្រើនទេរូបពាក្យពន់នឹងអីផ្សេងផ្សេងគេមិនដាក់ទេដូច្នេះញាតិញោមចង់ច្បាស់ចូលទៅមើល Facebook របស់លោក David Lop Lop ឈ្មោះ Facebook ទុំទាវអញ្ចឹងទៅមើលទៅនៅភ្នំពេញនោះថ្ងៃនេះជិតដល់ពូអានឹងវាច្បាស់ហើយលទ្ធផលអញ្ចឹងជាមសុខគុំលូតជង្គមជំប្រាវជំប្រាវជាអាត្មានឹង3ឆ្នាំហើយអាត្មាថាអត់អីទេញោមអាត្មាជៀបធ្វើសមាធិចាំអាត្មាដាក់សមាធិសិនអាត្មាដោះដង្ហើមសិនចាំអាត្មានិយាយអត់អីទេបុគ្គលគ្រប់អាត្មាចង់ចិនរិនពោប្រាប់ថាបុគ្គលដែលអាត្មាសិក្សាបានហើយណាយោទូអង្គឧទាហរណ៍បុគ្គលទី1មុំសំណងដូគ្មានអ្នកណាហ៊ាននិយាយរឿងមុំសំណងដូទេ2014ថ្ងៃ15អាត្មាចាប់ផ្ដើមមើលអិរិយាបថមុំសំណងដូគឺជាអិរិយាបថដែលប្រុងដូទ្រនំដូច្នេះអាត្មាបានទៅនិយាយ Facebook នៅក្នុងឆ្នាំ2014ថាខ្មុំដូបង្គងហើយគឺខ្មុំមុំសំណងដូអញ្ចឹងក្រោយពីមានពាក្យថាខ្មុំដូបង្គោខ្មុំដូបង្គងដងដូស៊ីដាច់នេះគឺដូស៊ីដាច់ជាមួយសណ្ដាច់សែនក្រោយមិនបានប្រមាណដូស៊ីដាច់នេះប្រមាថអាត្មាថាលោកសង្ឃមើលស្អុយលោកសង្ឃបាត់ផ្សារអាត្មាថាមិនអុយទេលោកសង្ឃបាត់ផ្សារវាមិនអាក្រក់ដល់នេះស៊ីឈ្នួលដូស៊ីដាច់ស៊ីដុល្លារហ៊ុនសែនទេមិនយូរមិនឆ្នាប់មិនយូរមិនឆាប់ដូស៊ីដាច់ទៅបំរើហ៊ុនសែនមែនដូចញាតិញោមឃើញអានឹងអាត្មានិយាយថ្ងៃ15ថ្ងៃ16ថ្ងៃ17ខែមេសាឆ្នាំ2014និយាយចេញពីវត្តខ្មែរសន្តិភាពទីក្រុងអាដាលេតប្រទេសអូស្ត្រាលីភាគខាងត្បូងនឹងគឺមានអំណះអំណាងបោះអាត្មាច្បាស់ថាបានធ្វើការមុនតដោចូលទៅស៊ីដាច់ទៀតយើងសិក្សាឃើញបន្ទាប់មកទៀតគឺអាត្មានិយាយពីបុគ្គលខឹមវាសនាប្រើមនោសញ្ចេតនាបោករីលួយទិញដីធ្វើប្រទេសសំពឿនថាកូនជួយពុកផងព្រោះពុកមិនចង់នៅប្រទេសខ្មែរមានស្រែប្រទេសឆ្កែនេះទេហើយនៅពីនឹងមិត្តភក្តិច្រើនណាស់គេថារួមទាំងបណ្ឌិតជាច្រើនបណ្ឌិតនៅខេត្តបាត់ដំបងហ្នឹងអាត្មាអត់ចង់បញ្ចេញឈ្មោះទេគិតតែសេមកអាត្មាថាសូមដែលគុណនៅឯស្ងៀមដែលគុណជាទឹកចងក្រោយកុំប៉ះជាមួយខឹមវាសនាប្រយ័ត្នវិជាដែលគុណវិញអាត្មាថាអាត្មាស្វាគមន៍បើសិនជាអាត្មាមិនដាក់ថ្នាំឲ្យវាត្រូវឲ្យវាផ្សាគេមិនជាអាត្មាយើងមើលមិនឃើញថាគេទុច្ចរិតទេបើបុគ្គលដូចអាត្មាឈរនៅក្នុងជំហរជាតិនិយមមួយគេហ៊ានជេរប្រមាថមានន័យថាគេមិនមែនជាអសុទ្ធទេគេជាថ្នាំពឹសដូច្នេះយើងត្រូវតែដាក់ថ្នាំយកពឹសបន្សាពឹសសាក់មើលមើលអញ្ចឹងអាត្មាដាក់ទៅក៏ខឹមវាសនាចាប់ផ្ដើមជាអាត្មាអាក្រ3ព្រីចិនរិនពូក្រៅពីនោះក៏បង្កើតកូនចៅឲ្យជាអាត្មាសពបែបសពយ៉ាងក្រោយពីអាត្មាធ្វើកិច្ចការប៉ុណ្ណឹងដឹងថាខឹមវាសនាចំប្រៅអាត្មាសិក្សាបានលឺទៀតបានដឹងតាកៅអីអាសនៈឃុំសង្កាត់ក្នុងខេត្តស៊ីមរាប8អាសនៈលក់អយហ៊ុនសែនមកអាសនៈ500ដុល្លារគុណនឹង8អាសនៈទៅសំរុំដែរដល់ពេលគេស៊ូសិក្សាស្រាវជ្រាវដឹងរឿងនឹងច្បាស់ទៅខឹមវាសនាថាទុកទៅអីអាសនៈ8នឹងទុកគ្មានប្រយោជន៍ទេលក់យកប្រាក់ទិញនំបញ្ចុកចែកគ្នាស៊ីក្នុងវេទិកាដូច្នេះមានន័យថាមនោសញ្ចេតនាបោកប្រាស់របស់ខឹមវាសនាគឺ
គ្រាន់តែកុហកយើងទេបើសិនជាអ្នកនយោបាយដែលស្រឡាញ់ឆន្ទៈរាសទោះជាមួយអាសនៈឬពីរអាសនៈគេត្រូវគោរពឆន្ទៈរាសដែលបានផ្ដល់ទំនុកចិត្តឲ្យមិនត្រូវយកទៅលក់ដោយសម្ភារៈដោយជែកដោយអំពើទេប៉ុន្តែបើដោយសារបងប្អូនខ្មែរយើងមិនមានបញ្ញាតិចឬខំវាសនាបញ្យលបែបមនោសញ្ចេតនានឹមគ្នាត្របុលក្បាលជឿគេចឹងទៅប៉ុន្តែឥឡូវដឹងខ្លួនហើយធ្វើនយោបាយពី2005មកដល់2018សូនកៃដដែលព្រោះបំណងរបស់គេគេនិយាយខ្លួនគេច្បាស់ហើយថាគេអត់ចង់បានលើកឆ្នោតទេគេអត់ចង់ឈ្នះទេគេធ្វើដើម្បីបំរើមនោសញ្ចេតនាអាទាំងអស់ហ្នឹងត្រូវយកទៅថ្លឹងថ្លែងនេះស្លេះប៉ុណ្ណេះដោយសារអាត្មាចង់បញ្ជាក់ថារឿងបុគ្គលណាដែលអាត្មាបានតាមហើយគឺតាមមិនលេងវិលត្រឡប់មកនឹងបុគ្គលជេមសុកតាំងពី2013តាំងពីសហការជាមួយនឹងម៉ាក់ហ៊ឺនសហការជាមួយនឹងប៉ាងួនទៀងសហការជាមួយនឹងទូចវិបុលសហការជាមួយនឹងយ៉ែមពុញរិទ្ធគឺអាត្មាសេវឯកសារនឹងទឹកទាំងអស់អាត្មាថាជាមើលថ្ងៃណាមួយមនុស្សនឹងដើរទៅច្រកណាបើមនុស្សនឹងដើរក្រៅពីច្រកជាតិដើរក្រៅពីផ្លូវជាតិដើរចេញពីផ្លូវជាតិហើយយើងមិនត្រូវអនុគ្រោះទុកឲ្យបុគ្គលនោះបំផ្លាញសេចក្តីសុខរបស់ជាតិបានទេត្រូវតែលើកអាចកម្បាំងការពឹតមុននិយាយដូច្នេះបានអាត្មាចាប់ផ្ដើមតាមដានស៊ីជំរុញពីខែ10ពីឆ្នាំ2017ក្រោយពីកើតការជាប្រមាថរបស់ជាមសុមលឺស្ត្រីនិងជាអាត្មាយ៉ាងច្រើននៅពីនឹងអាត្មាសេវីដេអូនិងឯកសារទុកសិនទៅក៏រងចាំមើលស្ថានភាពក្នុងឆ្នាំ2018អាត្មាតាមមួយឆ្នាំពេញឃើញថាអិរិយាបថបានដូរ 100% ហើយបានអាត្មាចាប់ផ្ដើមសិក្សាពីក្រុងភ្នំពេញមកវិញថាតើបុគ្គលនេះមានតនាកតនងជាមួយនឹងអ្នកណាបានខាងក្រុងភ្នំពេញជំនួយការហ៊ុនសែនបានផ្ញើព័ត៌មាននឹងតាមរយៈមិត្តភ័ក្ដិម្នាក់ទៀតនៅក្នុងទីក្រុងតិចសាហើយមិត្តភ័ក្ដិម្នាក់ដែលរៀបអានជាមួយនឹងហ៊ុនសែនរៀបអានជាមួយនឹងជំនួយការហ៊ុនសែនបានសុំឯកសារពាក្យពន្ធនឹងបុគ្គលនឹងផ្ញើមកតាមរយៈអ្នកនៅតិចសាអ្នកតិចសាតាកតងមកខាងអាត្មាអញ្ចឹងឯកសារនឹងវាពាក្យពន្ធគ្នា3កាលាបានមកដល់ដៃក្រោយពីបុគ្គលនឹងខ្លាចមានបញ្ហាដោយសារការប្រើ Facebook Messenger អាចបែកការអាត្មានឹងប្រើ signal ដើម្បីឲ្យផ្ញើឯកសារ direct មកចូលអាត្មាតែម្ដងដូច្នេះបានយើងបានដឹងដំណឹងថាបុគ្គលជេមសុកទំនាក់ទំនងក្នុងទស្សវត90គឺតាកតងខ្លាំងជាងគេជាមួយនឹងខ្មោចសង្ចន្ទរាដែលជាមីជើងកាំងប្រចាំនៅទីក្រុងញូវយ៉កហ្នឹងបន្ទាប់មកបានតាកតងជាមួយអ៊ូចបរិទ្ធតាកតងជាមួយតាំងពោចអីអីមិនមែនប៉ុណ្ណឹងឯងមានច្រើនទៀតហើយបុគ្គលអ្នកទទួលបានភាកលៀបពីហ៊ុនសែនក្នុងដើមឆ្នាំ2019នេះមាន4នាក់មានតែជាមសុម្នាក់ទេមាន4នាក់ក្នុងនោះមានដើបានដើលីងច្រើនជាងគេបានលួយច្រើនជាងគេឥឡូវមានដើនឹងនៅភ្នំពេញអញ្ចឹងបើចង់ច្បាស់មិនច្បាស់ទៅស៊ូខ្ញុំដាវីតឡប់ខ្លួនឯងណោះហើយក្រោយពីអាត្មាបញ្ចេញពើដែលមាននេះទៅខាងក្រៅជាមសុបានទូរស័ព្ទទៅរោរឿងខ្ញុំដាវីតឡប់យ៉ាងចាស់ដែរហើយជាមសុក៏បានចាក់ផ្សាយរឿងដាវីតឡប់នោះដែរដូច្នេះមានន័យថាបើសិនជាយើងមិនចាប់ដើមនិយាយទេពួកនេះនៅយកប្រាក់ជាតិមកចាយទីដែលអាត្មាថាយកប្រាក់ជាតិក្រុមហ៊ុនសែនវាលក់ធនធានជាតិក្រុមហ៊ុនសែនវាលក់អាគារជាតិយកលុយមកដើទិញបុគ្គលឲ្យធ្វើរឿងអាក្រក់ស្មោកគ្រោកដាក់ប្រទេសជាតិយើងដូច្នេះយើងមិនអាចនៅបណ្ដេតបណ្ដោយឲ្យបុគ្គលអស់នេះយកប្រាក់ជាតិមកចាយអត់ប្រយោជន៍ទេត្រូវនិយាយឲ្យអស់សាច់រឿងចិនរិនពោនឹងហើយបានអាត្មាបន្តការនិយាយរឿងអស់នេះឲ្យញាតិញោមស្ដាប់បើញាតិញោមយល់ថារឿងនឹងមិនបានប្រយោជន៍អត់ទេគេលក់អាគាររត់យកមកដើទិញបុគ្គលហើយយើងថាអត់បានប្រយោជន៍ឬម៉េចញោមទ្រព្យសម្បត្តិធនធានរបស់ជាតិរបស់រួមគ្នាតើអ្នកឯងលក់ចាយតាមអំពើចិត្តយកមកទិញបុគ្គលទុរយោសបំផ្លាញសេចក្តីសុខរបស់ជាតិអត់បានទេគឺយើងត្រូវតែនិយាយចិនរ៉ាន់ពូឥឡូវអាត្មាចាក់ឲ្យញាតិញោមស្ដាប់បញ្ចប់រឿងនេះទេចាំអាត្មាថាអធិប្បាយមនុស្សម្នាក់
បានមានប្រពន្ធប្រមាណតើវាជារឿងក្បត់ជាតិរឿងអក្រက်ត្រូវជាប់គុកជាប់ច្រវាក់ឬឬក៏ជាសិទ្ធិនៃជនមនុស្សទាំងអស់នៅលើលោកចម្លើយឆ្លើយថាលើកលែងតែសង្គមនឹងគេហាមឃាត់ការមានប្តីមានប្រពន្ធការលែងលះនិងការរៀបការឡើងវិញទោះបីមានប្រមាណក៏ដោយឲ្យតែច្បាប់រដ្ឋអត់ហាមគឺអត់មានខុសទេដូច្នេះសំណួរសួរខ្លួនឯងតើវាជារឿងដែលត្រូវលាបពណ៌មនុស្សឲ្យអាក្រក់បានទេចម្លើយឆ្លើយថាអត់ទេអត់ទេលោកអ្នកអត់ទេណាអត់ទេដូច្នេះហើយវាអត់មានអីអាហ្នឹងរឿងស្វាមីនិងភរិយាបន្ទាប់មកទៀតរឿងលែងលះគ្នារឿងលែងលះរឿងផ្ដាច់ចំណងអាពាហ៍ពិពាហ៍នៅស្រុកមួយចំនួនច្បាប់អនុញ្ញាតឲ្យផ្ដាច់ចំណងអាពាហ៍ពិពាហ៍បើគូស្វាមីភរិយាមិនអាចរួមរស់នឹងគ្នាបានគេអាចផ្ដាច់ចំណងអាពាហ៍ពិពាហ៍តាមផ្លូវច្បាប់ណាសហរដ្ឋអាមេរិកធានានៅការផ្ដាច់ចំណងអាពាហ៍ពិពាហ៍តាមផ្លូវច្បាប់នៅប្រទេសកម្ពុជាធានាដោយច្បាប់នៅការផ្ដាច់ចំណងអាពាហ៍ពិពាហ៍ពាក្យថាលួចប្រពន្ធគេនិងពាក្យថាលួចប្តីគេគឺជាពាក្យរយរាយរបស់មនុស្សអន់ចិត្តមនុស្សខឹងឬក៏មនុស្សចោទប្រកាន់គេអាចនិយាយថាអូអ្នកនេះលួចប្រពន្ធអ្នកនេះអ្នកនេះលួចប្តីអ្នកនេះឬក៏យើងដែលជាម្ចាស់ខ្លួនខាងប្រុសឬខាងស្រីថាវាលួចប្តីខ្ញុំវាលួចប្រពន្ធខ្ញុំប៉ុន្តែនៅពេលដែលយើងនិយាយពាក្យថាលួចប្តីឬលួចប្រពន្ធពេលនោះគឺយើងបានមើលងាយមនុស្សម្ខាងទៀតខ្ញុំជំរាបឲ្យយល់ឧទាហរណ៍ថាខ្ញុំបានលែងលះជាមួយប្រពន្ធខ្ញុំហើយខ្ញុំខាងនឹងប្រពន្ធខ្ញុំថាបរោះដែលជាប្តីថ្មីហ្នឹងលួចប្រពន្ធខ្ញុំអានឹងគឺខ្ញុំមើលងាយប្រពន្ធខ្ញុំដូចជារបស់ពូអរគុណអរគុណអរគុណញាតិញោមតាមការបកស្រាយរបៀបលុបលាងខ្លួនរបស់បុគ្គលជាមសុនេះគឺជាការមិនត្រឹមត្រូវគិតនិយាយទ្រឹស្ដីត្រូវតែបកស្រាយមិនត្រឹមត្រូវត្រង់កំហុសគិតមាននៅខាងក្រោយខ្នងទី1រឿងច្បាប់លែងលះគ្នានៅលើពិភពលោករួមទាំងព្រះរាជាណាចក្រកម្ពុជាផងគេអោយលែងគ្នាធម្មតាតែសូមអោយមានការទទួលខុសត្រូវរឿងភូកទ្រពភូកទ្រពដែលបានរោរបររួមគ្នាក្នុងពេលចំណងអាពាហ៍ពិពាហ៍នៅមានហើយក្រៅពីគិតគូរចាត់ចែងរឿងភូកទ្រពគឺត្រូវទទួលខុសត្រូវឬកូនដែលខ្លួនបានបង្កើតប៉ុន្តែបុគ្គលជាមសអត់ហ៊ាននិយាយចំចំណុចនឹងទេច្បាប់នៅសហរដ្ឋអាមេរិកបុគ្គលណាដែលលែងគ្នាលែងប្តីលែងប្រពន្ធក្នុងពេលដែលកូនកំពុងនៅក្នុងបន្ទុកនៅពេលនឹងគឺមាតាឬក៏បិតាត្រូវទទួលបន្ទុកមើលមកអាទិត្យម្នាក់ឬក៏បងលុយឲ្យភាគខាងណាដែលជាអ្នកទទួលខុសត្រូវខ្ពស់ត្រូវបងលុយឲ្យគេប៉ុន្តែរឿងដែលមិនត្រឹមត្រូវគឺបុគ្គលជាមសលែងប្រពន្ធឲ្យមិនបងលុយឆៃសផតក្រោយពីមិនបងលុយឆៃសផតឲ្យធ្វើអេម៉ែអេម៉ែមកធ្វើការឲ្យគេនៅក្នុងទីក្រុង Rockville រដ្ឋ Maryland នេះដល់គេស៊ូរូ ID ស៊ូរូ Social Ver Social Number អត់ហ៊ានឲ្យគេសូមចម្រើនពរថាជាមសបានបកស្រាយថាគ្មានអ្នកណាអាចដឹងរឿងអាចកំបាំងរបស់យើងបានប្រកាសរឿងបុគ្គលឯកជនដែលមិនមែនជាបុគ្គលសាធារណៈគ្មានអ្នកណាគេទៅចាក់បង្ហាញទេប៉ុន្តែបើសិនជាបុគ្គលនឹងខ្លាយខ្លួនទៅជាមេដឹកនាំសាធារណៈ
គេនឹងសិក្សាពីប្រវត្តិដើមយោតួអង្គតឡាការកំពូលរបស់សហរដ្ឋអាមេរិកមានការតាកតងគ្នាជាមួយនឹងមនុស្សស្រីតាំងពីទសវត្ស80បានធ្វើប្រធានតឡាការកំពូលនៅឆ្នាំ2019គេសិក្សារੋទៅលើឃើញណែនពូដូច្នេះបើសិនជាបុគ្គលនោះមិនមែនជាអ្នកទទួលខុសត្រូវចំពោះមុខសង្គមមិនមែនជាអ្នកសាបព្រោះមនោគមវិជ្ជាឲ្យជន់រួមជាតិទទួលទេគេអត់សិក្សាពីឯកជនភាពរបស់បុគ្គលនោះទេគេអត់និយាយពីបុគ្គលនោះទេប៉ុន្តែបើខ្លាយខ្លួនទៅជាអ្នកដឹកនាំសង្គមគេត្រូវការចម្រាញ់គេត្រូវការចម្រាញ់រោប្រវត្តិរបស់មនុស្សនឹងមានរឿងខុសឆ្គងប៉ុណ្ណាចិនរ៉ានពូហើយបុគ្គលជេមសុកនេះមានកំហុសឥឡូវគ្រាន់តែមើលតែសន្តីនឹងម្បាក់ចាំធ្វើថាអធិប្បាយច្រើនទេបើសិនជាបុគ្គលជេមសុកដើរតួជាអ្នកអប់រំសង្គមគួរប្រើសម្ដីដូចនៅក្នុងបទបង្ហាញនេះទេនេះជាពាក្យជេមសុកទៅសេដោយដៃខ្លួនឯងនៅក្នុងខែ12ឆ្នាំ2017ដែលអាត្មាបានរសាទុកដោយអាត្មាបានចិនរ៉ានពូរឿងទាំងបានមកនៅមហាឌីសម៉ាទើរី3មកពឿន GB នៅក្នុងដៃអាត្មារឿងស្អីដែលជាមសុធ្វើដូច្នេះវាអត់អាចទៅឬរួចអត់អាចឬខ្លួននេះណាធ្វើខ្លួនឲ្យវាស្អាតស្អំអស់ចាទេកុំអុយច្រឡំហើយអាត្មាប្រាប់ក្នុងចិត្តអាត្មាថាអត់អីទេញោមជីតាមចិត្តចុះអាត្មាជៀបធ្វើសមាធិចាំអាត្មាធ្វើសមាធិចប់គង់ដល់ទេហើយបុគ្គលគ្រប់រូបដែលចូលធ្វើការជាមួយគឺអាត្មាចាប់ផ្ដើមសិក្សាមុនគេប្រវត្តិហ្នឹងអ្នកណាដែលធ្វើការជាមួយអាត្មាតែចាញ់ខុសកលាជៀបអាពួកយើងធ្វើអ្នកដឹកនាំសង្គមគឺយើងប្រយ័ត្នរឿងអស់ហ្នឹងណាញោមកាលណាមិនប្រយ័ត្នរឿងអស់ហ្នឹងយើងចាប់ដៃគូខុសគឺយើងខុសហើយហើយរឿងមនុស្សខុសគឺខុសហើយដូច្នេះបានអាត្មាប្រយ័ត្នជាងគេរឿងអស់ហ្នឹងហើយញាតញោមដែលឆាប់ជឺស្រឡាញ់តាមជឺតនហ្នឹងគឺជាកំហុសមួយដែលយើងត្រូវធ្វើការផ្លាស់ប្ដូរកែឲ្យបានឥឡូវអាត្មាមិនអត្ថាធិប្បាយច្រើនចំពោះបុគ្គលនេះទេព្រោះយើងបានដឹងថាយកពហុធ្វើពងអែមទៅហើយឥឡូវស្ដាប់សេដ្ឋីម្នាក់ដែលជាអ្នកមានសំរុំនៅសហរដ្ឋអាមេរិកជាមីលៀននីទៅហើយប៉ុន្តែគេសុំមិនបង្ហាញឈ្មោះគេសុំលាកហើយអាត្មាបានទៅសឹងនៅផ្ទះសេដ្ឋីម្នាក់នឹងជជែករឿងច្រើនពីបញ្ហាជាតិហើយគឺបានធ្វើការបកស្រាយចំពោះគំនិតទស្សនៈជាមសុនេះតើមានផលប្រយោជន៍ដល់ជាតិប៉ុណ្ណាសូមញាតញោមស្ដាប់ក្រោយពីស្ដាប់ទស្សនៈសេដ្ឋីម្នាក់នេះចប់ក៏អាត្មាបញ្ចប់ការផ្សាយព្រោះគិតបញ្ចេញទស្សនៈដល់ទៅ20នាទីជុំវិញបញ្ហាបុគ្គលជាមសុយើងសូមញាតញោមតាមដានស្ដាប់គិតសិនចុះចន្ទនពូពូមានដីធ្លីភាពក្រីក្រអយុត្តិធម៌ក្នុងជំរាបសួរបងប្អូនទាំងអស់គ្នាបាទអឺនេះគឺជាលោករបស់លោករូបរបស់លោកជាសពថ្ងៃនេះខ្ញុំធ្វើការឆ្លើយតបចំពោះគាត់បន្តិចពួកគាត់តែងតែនិយាយចង់ឲ្យខ្មែរយើងកុំបំបែកឆ្នាំងបាយខ្មែរនឹងគាត់ចង់និយាយក្នុងនយោបាយកុំឲ្យលោកសំរងស៊ីឬគណៈបកគោះជាតិនឹងបំបែកឆ្នាំងបាយខ្មែរប៉ិនយើងសួរថាឆ្នាំងបាយខ្មែរនៅណាអ្នកកាន់ណាណាអ្នកកាន់ដើម្បីយើងចង់រក្សាឆ្នាំងបាយខ្មែរមិនលោកសំរងស៊ីជាអ្នកកាន់ឬគណៈបកគោះជាតិអ្នកកាន់ទេគឺលោកហ៊ុនសែនដែលជាអ្នកកាន់ឆ្នាំងបាយខ្មែរ
អញ្ចឹងដើម្បីរក្សាឆ្នាំងបាយខ្មែរបានសូមលោកប្រយោលលោកហ៊ុនសែនឲ្យគាត់យល់ថាធ្វើម៉េចដើម្បីរក្សាឆ្នាំងបាយខ្មែរហើយលោកនៅតែនិយាយហើយនិយាយទៀតថាប្រជាធិបតេយ្យវាអត់ដាំបាយស៊ីកាទេហើយសេរីភាពក៏វាអត់យកតដាំស៊ីកាដែរប៉ុន្តែខ្ញុំបើខ្ញុំចាំមិនច្បាស់ទេលោកធ្លាប់និយាយថាសម្រាប់ខ្លួនលោកប្រសិនបើសេរីភាពគឺលោកសុខចិត្តស្លាប់ខ្ញុំមិនដែលឮលោកនិយាយថាពេលអត់បាយញ៉ាំលោកសុខចិត្តស្លាប់ទេតែលោកនិយាយថាបើអត់សេរីភាពគឺ no freedom លោកសុខចិត្តស្លាប់អញ្ចឹងនៅក្នុងន័យហ្នឹងខ្ញុំចង់និយាយថាដើម្បីរក្សាបាននៅឆ្នាំងបាយនោះសូមលោកប្រយុទ្ធលោកហ៊ុនសែនហ្នឹងឲ្យរក្សានៅសេរីភាពឆ្នាំងបាយរបស់ខ្មែរគឺជាចានប្រជាធិបតេយ្យដែលលោកថាចានប្រជាធិបតេយ្យมันអាចយកដាំបាយទៅញ៉ាំកើតនោះប្រជាធិបតេយ្យវាអត់មានតកសាងសុខបានទេប៉ុន្តែលោកមើលការរីកចម្រើនសពថ្ងៃតាំងពីឆ្នាំ93មកដល់2018នេះសួរថានេះជាលទ្ធផលថ្ងៃ23តុលា1991នៅទីក្រុងប៉ារីឬក៏ជាលទ្ធផលថ្ងៃ7មករា1979បើលោកតាំងខ្លួនជាអ្នកសម្របសម្រួលខ្មែរការពារឆ្នាំងបាយខ្មែរលោកគួរនិយាយកុំផ្អៀងទៅម្ខាងកាលណាលោកផ្អៀងទៅម្ខាងនោះលោកមិនមែនរក្សាឆ្នាំងបាយខ្មែរទេគឺលោកវាយបំផ្លាញឆ្នាំងបាយខ្មែរហើយអ្វីដែលម្ខាងទៀតតំណាងឲ្យអ្នកស្រឡាញ់ជាតិស្រឡាញ់លទ្ធិប្រជាធិបតេយ្យគេកំពុងតែការពារឆ្នាំងបាយខ្មែរតែចំពោះលោកនិងម្ខាងទៀតដែលលោកកំពុងតែកាន់ជើងឬក៏លោកទៅធ្វើជាឆ្កែរបស់អាឆ្កែនេះខ្វាក់នោះគឺលោកកំពុងតែបំផ្លាញឆ្នាំងបាយខ្មែរព្រោះឆ្នាំងបាយខ្មែរវាកើតចេញពីលទ្ធិប្រជាធិបតេយ្យបានកើតចេញពីថ្ងៃ203តុលា1991ដែលយើងមានកិច្ចព្រមព្រៀងទីក្រុងប៉ារីនោះអាយបាយថ្ងៃ7មករា1979គឺជាឆ្នាំដែលខ្មែរអត់បាយញ៉ាំអញ្ចឹងមេឆ្កែរបស់លោកកំពុងតែនាំខ្មែរទៅរស់ថ្ងៃ7មករា1979ហើយដូច្នេះបើលោកចង់ការពារឆ្នាំងបាយខ្មែរលោកត្រូវតែបញ្យលរៀបរាប់ប្រាប់មេឆ្កែរបស់លោកកុំឲ្យខំខ្មែរណានាំគ្នាកសាងខ្មែរពាក្យតែកសាងខ្មែរបានសេចក្តីថាយ៉ាងម៉េចបានសេចក្តីថាយើងគោរពនគរការលទ្ធិប្រជាធិបតេយ្យយើងមិនមែនយកលទ្ធិប្រជាធិបតេយ្យទាំងស្រុងពីសហរដ្ឋអាមេរិកឬក៏ពីសហគមន៍យុរ៉ុបនឹងមកដាក់នៅក្នុងស្រុកខ្មែរទេគឺយើងយកគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យគឺការគោរពសិទ្ធិមនុស្ស
ការអនុវត្តច្បាប់ដើម្បីយកមកកសាងប្រទេសយើងហើយនៅពេលយើងគោរពនគរការលទ្ធិប្រជាធិបតេយ្យហ្នឹងនោះខ្មែរសម្បូរសบายហើយតែបើធ្វើដូចសពថ្ងៃលោកទៅបន្ទោសខ្មែរម្ខាងទៀតដែលគេស្រឡាញ់នៅលទ្ធិប្រជាធិបតេយ្យស្រឡាញ់នៅការគោរពសិទ្ធិមនុស្សហើយលោកបែរជាឲ្យគេទៅធ្វើតាមម្ចាស់ឆ្កែរបស់លោកឯងនោះគេអត់ព្រមទេអានឹងហើយដែលយើងមិនអាចរក្សាឆ្នាំងបាយខ្មែរបានខ្ញុំទទួលស្គាល់នៅការនិយាយប្រវត្តិសាស្ត្ររបស់លោកលោកនិយាយប្រវត្តិសាស្ត្របានល្អក៏ប៉ុន្តែការវិភាគនយោបាយលោកវិភាគផ្អៀងវិភាគផ្អៀងបានន័យថាម៉េចខ្ញុំចង់ប្រៀបធៀបសម័យកាលដែលលោកបាននិយាយប្រវត្តិសាស្ត្រលោកបាននិយាយនេះនៅក្នុងឡាយសូថ្ងៃនេះដែលលោកបាននិយាយលោកបាននិយាយថាកាលពីសម័យដើមតាំងពីមនុស្សសម័យដើមណាដែលយើងថាកំណត់កំណត់សេដ្ឋកិច្ចមូលធននិយមណាអញ្ចឹងវាចាញ់ពីអាណាចក្ររ៉ូម៉ាំងនៃនឹងពួកក្រិចដែលមាននៅពួកយុរ៉ុបដែលចាប់ផ្ដើមដំបូងហើយនៅអាស៊ីយើងគឺមានឥណ្ឌាហើយនឹងចិនដែលយើងហៅថាសក្តិភូមិនោះលោកក៏បាននិយាយថាមនុស្សចំនួនហ្នឹងគេចែកគេឲ្យតម្លៃទៅលើមនុស្សប្រុសមនុស្សប្រុសណាដែលចេះចាត់ចែងការងារចេះគិតគូរវែងឆ្ងាយចេះរៀបចំដើម្បីរស់សេចក្តីសុខឲ្យមនុស្សដទៃហ្នឹងគេចាត់ទុកថាមនុស្សដែលមានគុណធម៌ដែលយើងអាចនិយាយថាជាមេដឹកនាំឥឡូវហ្នឹងឬក៏សម័យមុនគេចាត់ទុកដូចជាព្រះណា The Lord ហ្នឹងហើយមនុស្សប្រុសមកក្រុមទៀតដែលមិនចេះគិតអីនោះគឺអ្នកល្ងង់ខ្លៅអ្នកអវិជ្ជាហ្នឹងអ្នកដែលមិនចេះចាត់ចែងមិនចេះគិតគូរវែងឆ្ងាយហ្នឹងគេចាត់ទុកថាជា library បានគេថាដូចជាអ្នកបម្រើហ្នឹងហើយយើងសម័យឥឡូវយើងហៅអ្នកបម្រើណា slave ឬក៏អ្នកបម្រើអ្នកដែលល្ងង់ខ្លៅឥឡូវយើងប្រៀបធៀបតមេដឹកនាំរបស់យើងសប្តាហ៍ថ្ងៃដែលលោកកំពុងការពារនេះតើជាមនុស្សដែលចេះចាត់ចែងចេះរៀបចំចេះការពារខ្មែរដែរអត់ដែលគាត់មានតួនាទី40ឆ្នាំតួនាទីកំពូលទាំងស្របច្បាប់និងមិនស្របច្បាប់ណាខ្ញុំមិនបាញ់និយាយទេលោកមើលឃើញថាការចាត់ចែងរបស់គាត់ប្រទេសខ្មែរវាយ៉ាងរបៀបណានោះយើងឃើញណាប្រជាជនប្រមាណលានអ្នកដែលរត់ចោលស្រុកមនុស្សប្រមាណលានអ្នកដែលគ្មានដីធ្លីភាពក្រីក្រអយុត្តិធម៌ក្នុងសង្គមភាពរំលោភជិះជាន់យើងឃើញណាយើងសួរថាមនុស្សនឹងចេះចាត់ចែងទេ
បានក្តីថាមនុស្សនឹងអត់ចេះចាត់ចែងទេមកដល់ថ្ងៃនេះព្រោះនៅឲ្យតែខ្មែរបែកបាក់គ្នាឈ្លោះគ្នាវាយប្រហារគ្នារស់សេចក្តីសុខរវាងខ្មែរនិងខ្មែរអត់បានព្រោះតែប្រទេសខ្មែរអត់ទាន់មានលទ្ធិប្រជាធិបតេយ្យយើងមានដំណើរនៃការកសាងលទ្ធិប្រជាធិបតេយ្យដោយរកករកមនឹងហើយបានជាយើងត្រូវការឲ្យមានលទ្ធិប្រជាធិបតេយ្យយើងកែតម្រូវឲ្យមានលទ្ធិប្រជាធិបតេយ្យបើលោកឲ្យគេទៅធ្វើតាមនៅគំនិតមកខាងទៀតដែលមិនមែនលទ្ធិប្រជាធិបតេយ្យយើងធ្វើម៉េចដើម្បីកសាងលទ្ធិប្រជាធិបតេយ្យបាននៅស្រុកខ្មែរនេះជាចំណោទដែលយើងចង់សួរអញ្ចឹងអ្វីដែលលោកខំប្រុសបើអ្នកមិនចេះស្ដាប់គេថាលោកនិយាយត្រូវប៉ុន្តែសម្រាប់ខ្ញុំឃើញថាលោកប្រុសអត់ត្រូវទេផ្នែកនយោបាយតែលោកនិយាយត្រូវនៅក្នុងប្រវត្តិសាស្ត្រអញ្ចឹងហើយបានខ្ញុំសនុំពោឲ្យលោកនិយាយប្រវត្តិសាស្ត្រឲ្យបានច្រើនដើម្បីឲ្យលោកហ៊ុនសែននិងក្រុមបព្វពួកលោកហ៊ុនសែននឹងបានស្ដាប់ឲ្យយល់នៅប្រវត្តិសាស្ត្រថាអ្វីទៅដែលមនុស្សគេធ្វើការវិវត្តរហូតមកដល់ថ្ងៃនេះព្រោះមេដឹកនាំនៅក្នុងគណៈបព្វប្រជាជនទាំងអស់ប្រហែលជា 80% 90% អត់បានទៅសាលាទេដូច្នេះអត់យល់អីទាំងអស់អញ្ចឹងគួរលោកនិយាយប្រវត្តិសាស្ត្រនឹងឲ្យបានច្រើនដើម្បីឲ្យអ្នកទាំងអស់នឹងយល់ហើយនាំគ្នាកែប្រែនាំគ្នាតសាងរក្សាឆ្នាំបាយខ្មែរនេះជាចំណុចដែលខ្ញុំចង់ប្រាប់ទៅលោកថាលោកនេះប្រៀបបានដូចជាអាចារ្យជំនាន់រមាំងនឹងអញ្ចឹងយើងចោទគេថាមនុស្សនឹងជាមនុស្សដរិឆានតែដល់ទីបំផុតយើងទៅរលលុយយើងទៅតាក់ទងជាមួយមនុស្សដរិឆានអញ្ចឹងខ្ញុំចង់និយាយថងចំណុចណាយើងមើលតាំងពី79មកដល់91អាមេដឹកនាំនឹងដដែលតើវាចេះរបាយឲ្យខ្មែរស៊ីទេព្រោះតើវាមិនចេះរបាយខ្មែរស៊ីនឹងហើយបានវាបានកិច្ចព្រមព្រៀងទីក្រុងប៉ារីណាអាទីក្រុងប៉ាកិច្ចព្រមព្រៀងទីក្រុងប៉ារីហ្នឹងវាស្មើនឹងជនជាតិយូសជនជាតិស្វីសជនជាតិហូឡង់ហ្នឹងគេរក្សាទ្រព្យសម្បត្តិកាលពីជំនាន់ហ្នឹងណាណាដល់ពួកអាស្ដាច់ហ្នឹងវារមិនចេះរលុយហ្នឹងបានទៅសុំឲ្យពួកហូឡង់ពួកស្វីសហ្នឹងដើម្បីយកលុយចាយហ្នឹងអញ្ចឹងដោយសារអា7មករា1979មកដល់91នឹងវាអត់ចេះដឹកនាំប្រទេសវាអត់ចេះរបាយខ្មែរស៊ីនឹងបានយើងទៅរកលទ្ធិប្រជាធិបតេយ្យនៅពេលដែលយើងបានលទ្ធិប្រជាធិបតេយ្យ91យើងបោះឆ្នោត93រហូតមកដល់ថ្ងៃនេះគឺប្រទេសយើងពោពេញទៅដោយការកសាងប្រជាជនយើងសប្បុរសបាយពោពេញទៅដោយការហូបចុកស្លៀកពាក់សប្បុរសបាយនេះគឺជាលទ្ធផលនៃលទ្ធិប្រជាធិបតេយ្យវាមិនមែនជាលទ្ធផលនៃថ្ងៃ7មករា1979ទេចុះហេតុអីបានឥឡូវយើងចង់នាំប្រទេសយើងទៅថ្ងៃ7មករា1979ណាបើលោកជាគ្រូអាចារ្យលោកជាឆ្កែបម្រើរបស់ខ្មែរលោកគួរតែនិយាយអំពីយុត្តិធម៌និងអយុត្តិធម៌លោកអត់ត្រូវនិយាយការពារឆ្កែទេ
ព្រោះអាឆ្កែភ្នែកខ្វាក់ហ្នឹងវាជាឆ្កែបម្រើយួនអញ្ចឹងលោកទៅបម្រើអាឆ្កែភ្នែកខ្វាក់ហ្នឹងបានសេចក្តីថាលោកក៏ដូចទៅជាបម្រើយួនដែរអញ្ចឹងបើសិនជាអស់លោកស្ដាប់ណាណាលោកជាមសុកខ្ញុំដាក់ឈ្មោះឲ្យថាលោកបណ្ឌិតឬកំប៉ុងនេះបើលោកអត់ចេះស្ដាប់ទេប្រជាជនខ្មែរនឹងបាត់អស់មនសិការនៃការតស៊ូជាតិហើយណាបាត់អស់នៅមនសិការនៃការតស៊ូជាតិព្រោះលោកនេះនិយាយដើម្បីឲ្យយួនចំណេញឥឡូវខ្ញុំហេតុអីបានខ្ញុំហ៊ាននិយាយអញ្ចឹងយើងមើលមើលយើងមើលពួក7មករាមើលគេអត់ដែរនិយាយអំពីមនសិការនៃការតស៊ូជាតិការពារជាតិមនសិការនៃការការពារជាតិនេះកសាងជាតិនិងការពារជាតិនេះគេនិយាយអំពីអំណាចបពពួកក្រុមគ្រួសារនិងបម្រើជនបរទេសហើយបម្រើជនបរទេសនោះវាមិនមែនបម្រើអាមេរិកកាំងវាមិនមែនបម្រើសហគមន៍យុរ៉ុបបម្រើអីទេគឺបម្រើយួននិងចិនហ្នឹងមកណាយើងឃើញណាដល់ខ្ញុំមិនបាច់បកស្រាយអញ្ចឹងបើយើងអត់ចេះស្ដាប់ជនម្នាក់នេះទេយើងអត់ឃើញនៅអ្វីដែលជាកំហុសរបស់ជនម្នាក់នេះនិយាយទេព្រោះជនម្នាក់នេះនិយាយកំហុសទាំងសងខាងក៏ប៉ុន្តែកំហុសខាងផ្នែកគណៈបកសង្គ្រោះជាតិគឺគាត់លើកយកតែកំហុសនៃផ្នែកគណៈបកសង្គ្រោះជាតិទេតែកំហុសអ្នកតាមដំណាច់គាត់អាចបានលើកយកមកនិយាយទេគាត់ប្របួលយើងឲ្យចេះស្រឡាញ់ជាតិកសាងជាតិក៏ប៉ុន្តែយើងសួរថាការកសាងជាតិយើងសពថ្ងៃនេះមិនមែនកសាងតាមគំនិតខ្មែរទេគឺកសាងតាមគំនិតយួនបើសិនជាយើងកសាងជាតិតាមគំនិតដែលគាត់និយាយនេះគឺជាតិសាសន៍យើងថ្ងៃក្រោយទៅជាកម្ពុជាក្រោមទី2ហើយណាហេតុអីបានខ្ញុំថាទៅជាកម្ពុជាក្រោមទី2ព្រោះមនោគមវិជ្ជារបស់យួនគេបានបញ្ជ្រាបចូលនៅក្នុងឋានៈដឹកនាំខ្មែរនៅក្នុងបញ្ញវន្តខ្មែរនិស្សិតខ្មែរប្រជាជនខ្មែររាប់រយឆ្នាំមកហើយបាទរាប់រយឆ្នាំមកហើយអញ្ចឹងហើយបានយើងឃើញមានអ្នកដែលមានជាតិនិយមដូចជាលោកបណ្ឌិតកែមលីអ្នកដែលចេះថែរក្សាសម្បត្តិធម្មជាតិដោយលោកឈុតវុធីណាអ្នកដែលចេះការពារនៅសិទ្ធិរបស់កម្មករដោយលោកជាវិជាហើយអ្នកដែលនិយាយអំពីបញ្ហាសង្គមដើម្បីឲ្យសង្គមរីកចម្រើននេះដោយលោកកែមលីអីអីហ្នឹងត្រូវបានគេសម្លាប់គេហ្នឹងសុទ្ធតែអ្នកជាតិនិយមដែលអ្នកស្រឡាញ់ខ្មែរដែលពិតប្រាកដស្រឡាញ់តាមរបៀបគំនិតខ្មែរមិនមែនស្រឡាញ់តាមរបៀបគំនិតយួនដោយលោកជាមសុកនេះទេលោកជាមសុកនេះខ្ញុំចាត់ទុកជាអាចារ្យអាចារ្យជំនាន់រ៉ូម៉ាំងឡាលោកណាអាចារ្យជំនាន់រ៉ូម៉ាំងហ្នឹងគឺតាំងខ្លួនជាអ្នកចេះក៏ប៉ុន្តែក៏សុំលុយរបស់ពួកសវិសចាយទេណាសុំលុយរបស់ពួកសវិសចាយទេហើយគាត់នឹងគឺបើប្រៀបធៀបទៅគឺជាមនុស្សជំនាន់រ៉ូម៉ាំងនោះដែលគេចាត់ទុកថាជាមនុស្សប្រុសដែលពួកល្ងង់ខ្លៅឯងពួកល្ងង់ខ្លៅនោះគេប្រើកម្លាំងធ្វើការដើម្បីរកលុយអញ្ចឹងគាត់ឲ្យយើងមើលគាត់សពថ្ងៃមិនមែនគាត់អ្នកចេះទេគឺគាត់មនុស្សដែលប្រើកម្លាំងរលុយឯងឃើញទេអានោះខ្ញុំនិយាយឲ្យបងប្អូនរៀនមើលអញ្ចឹងវិញ
បើគាត់អ្នកចេះគាត់អត់មានប្រើកម្លាំងរលុយក្នុងមួយថ្ងៃគាត់ធ្វើការ7ដល់10ម៉ោង8ដល់10ម៉ោងគាត់ជំនាបយើងហ្នឹងមានសៅអាទិត្យអញ្ចឹងនេះអាហ្នឹងឯងព្រោះតែគាត់នឹងមនុស្សល្ងង់បងគាត់ធ្វើអញ្ចឹងអញ្ចឹងនៃរបស់ខ្ញុំចង់និយាយថាបើយើងអត់ចេះស្ដាប់មនុស្សនេះនិយាយទេយើងអត់ដឹងមនុស្សនេះនិយាយខុសទេណាយើងអត់ដឹងមនុស្សនេះនិយាយខុសទេហើយបើយើងស្ដាប់នៅមនុស្សនេះនិយាយជាតិយើងនឹងរលាយទៅនៅណាគឺរលាយទៅយួនព្រោះខ្មែរបាត់បង់អស់នៅមនសិការស្នេហាជាតិបាត់បង់អស់នៅគោលការណ៍ស្រឡាញ់ជាតិយើងគិតតែពីឆ្នាំបាយនេះអាយួនវាកំពុងឲ្យខ្មែរអញ្ចឹងធ្វើម៉េចគិតតែពីឆ្នាំបាយទៅបើកម្រូបឡើងហុយហុយទៅហើយកុំបាច់គិតរឿងប្រទេសជាតិគិតតែរឿងឆ្នាំបាយទៅស៊ីចុកបុកទៅពីឲ្យសុបាយទៅនេះអាតែសប្តាហ៍ថ្ងៃហ្នឹងដែលគេកំពុងតែពង្វក់យើងយើងមើលបើកភ្នែកឡើងប្រព័ន្ធទូរទស្សន៍ចាក់ថាពីរឿងចិនរឿងថៃចម្រៀងរំរែកណាបព័រមានវិញនិយាយបន្ទោសសំអប់ខ្មែរម្ខាងទៀតនឹងឲ្យខ្មែរម្ខាងទៀតនឹងស្អប់គ្នាបើយើងនិយាយទៅពីការដឹកនាំវិញនិយាយទៅពីបកពួកនិយមគ្រួសារនិយមក្រុមនិយមអត់បានឈរនៅលើអាគោលការណ៍ប្រជាធិបតេយ្យអញ្ចឹងជំរាបហើយថាហ៊ុនសែនហើយនឹងសិនុវាសះរួមគ្រូទេណាវាសះរួមគ្រូទេណាបញ្ហាដែលកើតឡើងពីឆ្នាំ1100តាំងពីបារាំងឲ្យឯករាជ្យរហូតមកដល់ក្នុងឆ្នាំទសវត្សឆ្នាំ60ហើយយើងផ្ទុះសង្គ្រាមនៅក្នុងទសវត្សឆ្នាំ70គឺជាបញ្ហារបស់មេដឹកនាំដែលល្ងង់ណាដែលល្ងង់គឺជាបញ្ហាមេដឹកនាំដែលល្ងង់មិនចេះពិចារណានូវហេតុផលដែលកើតឡើងបានយើងផ្ទុះសង្គ្រាមហ្នឹងឥឡូវមកដល់ថ្ងៃនេះណាតាំងពី93រហូតមកដល់2017គឺជាដំណើរដែលអ្នកមេដឹកនាំល្ងង់មិនចេះកសាងលទ្ធិប្រជាធិបតេយ្យមិនចេះរួបរួមខ្មែរណាយើងកើតបញ្ហាមិនចេះដោះស្រាយបពុនិយមក្រុមគ្រួសារនិយមទើបវាមានបញ្ហាមកដល់ថ្ងៃនេះដូច្នេះសិស្សទាំងពីរហ្នឹងគ្រូតែមួយទេបងប្អូនបាទគ្រូតែមួយទេណាសិស្សរួមគ្រូទេគ្រាន់តែរបៀបនៃការធ្វើគឺគេធ្វើតាមបច្ចេកទេសផ្សេងផ្សេងគ្នាក៏ប៉ុន្តែនៅទិសដៅលេបត្របាក់ទឹកដីរំលាយពូជសាសន៍និងធ្វើឲ្យខ្មែរក្រីក្រធ្វើឲ្យខ្មែរឈ្លោះគ្នាបាទនេះជាទិសដៅរបស់គ្រូរបស់សិស្សរួមគ្រូនឹងឥឡូវនេះបានឆ្កែកញ្ចាស់ម្នាក់នេះខំប្រុសដើម្បីការពារឆ្កែភ្នែកខ្វាក់មួយយ៉ាងដែរខំប្រុសដោយមិនបានផលអីសោះណាហើយតាំងខ្លួនជាអ្នកចេះជាអ្នកដឹងក៏ប៉ុន្តែបំផ្លាញខ្មែរដែលអត់ដឹងខ្លួនអញ្ចឹងជាការសំណូមពររបស់ខ្ញុំស្រោស្រូវ7នេះណាសូមឲ្យលោកជាមសុកនេះនិយាយការពារយុត្តិធម៌និងអយុត្តិធម៌ទៅឈប់និយាយការពារម្ចាស់របស់ខ្លួនព្រោះអាម្ចាស់របស់ខ្លួននេះ
มันอาจกลายแปรบานเต้สายสับชนามเชียงไงนะสับไงเกี่ยวโลกตัวปลาโลกอัดดังตะกลวนไอ้เท้าดอกกับระนาเต้นะมูลหัดได้เกี่ยวโลกตัวปลาได้ซาโลกนั้นในเยริกุลคณะปะสังกูจีดในเยริกุลโลกสามังซีเทพเกี่ยวโลกนั้นตะปลาให้เหมือนใบโลกเมียนกับนิดท่าจังตลอดมีรัฐาภิบาลเต้นะโลกจังตัวลอบบี้รัฐวิบาลคือเกมมันสนับโลกเต้ยังเมื่อแต่โลกการไลเตอร์วิสนากัดยังไม่กัดคอมทุกการบ่มราสังกุมนะบานแต่ตัวเปี้ยปีในยุรอมไตรขมาคืออักเมนจำเลยนะโลกการไลคอมรูดอวังนวลขมาอุดมใบอักขมาเคิร์นโลกการไลไปสลับเนี่ยโดยฉะนั้นโลกมันบายความประเทบาสันจีโลกจีนแบบจีเทอร์บไตโลกกูตายกายปลายโดยเมดักนอมจุมนอนโรมังโดยอาจารย์จุมนอนโรมังเตอร์นะเปลี่ยแต่ขยมออกกายปลายนักบานก็ได้ทายยังเบอร์สาเพียบยุโรปเตอร์บัสเซนชีเนตต่างอ่อนนึงเกเหมือนโยลถักลวนกิข้อเกอัดบานกายปลายสังกุมเกมาดองไงนี่เตะเนี่ยเกอัดบานกายปลายสังกุมเกมาดองไงนี่เตะอ่ะเรานี่โลกตังคลวนชีเนตชีเทปไตก็ปันไตโลกหลงงงโดยพวกเมดักนอมจุมนอนโรมังยังหลงงงเมนเตนលងងងរហូតដល់តែអត់មានយល់អីទាំងអស់ដោយសារការឆ្លក់ទឹកមាត់របស់លោកហើយលោកតាំងខ្លួនថាជាអ្នកចេះដើម្បីចង់ជួយខ្មែរខ្ញុំបានដាក់សំណួរទៅលោកហើយតែលោកឆ្លើយមិនត្រូវទេណាលោកមាននៅចាំទេមិនក៏លោកនៅដេះឌីលថាលោកវិញក40ឆ្នាំហើយហួរអ្នកសរសេរខែបបត់យ៉ាងម៉េចដើម្បីកសាងខ្មែរលោកមិននឹងស្គាល់ជំងឺខ្មែរផងធ្វើម៉េចលោកទៅកសាងខ្មែរកើតជំងឺខ្មែរគឺស្អីលោកឆ្លើយមកខ្ញុំមកជំងឺខ្មែរគឺស្អីគេតើខ្មែរមានជំងឺទេណាអញ្ចឹងសំណួរខ្ញុំដាក់ម្ដងទៀតទៅដល់អស់លោកលោកស្រីណាដែលបានស្ដាប់ហើយនឹងសូមបញ្ជូនទៅឲ្យគាត់ផងកុំនិយាយពីរឿងគេលោកបានដាក់សំណួរមកថាបើយើងជានយោបាយរដ្ឋមន្ត្រីវិញអង្គុយនៅកៅអីរបស់លោកហ៊ុនសែនតើយើងអ្នកណែត្រូវធ្វើអីខ្ញុំបានឆ្លើយហើយក៏ប៉ុន្តែលោកគាត់បានយកតិចស្ដាប់ទេខ្ញុំបានមេសសេជទៅឲ្យខ្ញុំបានអីឲ្យប៉ុន្តែលោកគាត់បាន Messenger ទៅឲ្យប៉ុន្តែលោកគាត់បានយកតិចស្ដាប់ទេព្រោះលោកតាំងខ្លួនថាជាអ្នកចេះឥឡូវខ្ញុំដាក់សំណួរដដែលព្រោះខ្ញុំធ្លាប់សួរលោកហើយ
ខ្ញុំដឹងចម្លើយលោកហ្នឹងព្រោះលោកអត់ចេះឆ្លើយទេប៉ុន្តែនៅពេលដែលខ្ញុំឃើញភាពអួតអាងរបស់លោកខ្ញុំសូមដាក់សំណួរទៅដែរប្រសិនបើថ្ងៃណាមួយលោកខ្លាយទៅជាអ្នកដឹកនាំខ្មែរដឹកនាំកម្ពូលបានរាជនយោបាយរដ្ឋត្រីឬក៏ប្រធានាធិបតីឬក៏ទៅជាស្ដេចតាលោកព្យាបាលជំងឺខ្មែរដោយរបៀបម៉េចព្យាបាលជំងឺខ្មែរដោយរបៀបម៉េចឥឡូវថាលោកមិនស្គាល់ជំងឺខ្មែរឥឡូវខ្ញុំបង្វែរអញ្ចេះវិញខ្ញុំថាបើលោកខ្លាយទៅជាអ្នកដឹកនាំកម្ពុជាខ្ពស់បំផុតនៅស្រុកខ្មែរហ្នឹងតើលោកត្រូវកសាងខ្មែរដោយរបៀបម៉េចដើម្បីកុំឲ្យខ្មែរវេទនាដូចសប្តាហ៍ថ្ងៃនេះទៀតកុំឲ្យខ្មែរវេទនាដូចកន្លងមកទៀតតាំងពីជ័យវរ្ម័នទី7មករហូតមកដល់ថ្ងៃនេះខ្មែរនៅតែវេទនាតើយើងត្រូវកសាងខ្មែរដោយរបៀបម៉េចដើម្បីរក្សាខ្មែរឲ្យបានគង់វង្សហើយកុំឲ្យខ្មែរវេទនានេះជាសំណួររបស់ខ្ញុំណាហ្នឹងបើលោកជាអ្នកធ្វើវិខែបបត្តិកសាងខ្មែរខ្ញុំមានវិខែបបត្តិរបស់ខ្ញុំបើលោកកាត់ទុកមិនសុខចិត្តទេយើងអាចនិយាយនយោបាយឆ្លងឆ្លើយគ្នាតាម Messenger ណាឆ្លងឆ្លើយគ្នាតាម Messenger ពួកខ្ញុំក៏បានខមមិននៅក្នុងlive show របស់លោកដែរខ្ញុំចង់និយាយនយោបាយជាមួយលោកតាម Messenger តែលោកអត់ឆ្លើយរហូតដល់ខ្ញុំធ្វើជាឃ្លីបវីដេអូផ្ញើទៅតាម Messenger របស់លោកនៅតែអត់ឆ្លើយតែឥឡូវលោកបែរជាមកអួតអាងថាលោកនឹងវិច្ឆិកាដល់រហូត40ឆ្នាំហើយណាព្រោះអ្នកធ្វើនិខិតបត់ធ្វើម៉េចដើម្បីកសាងខ្មែរធ្វើម៉េចដើម្បីការពារខ្មែរលោកថាឃើញតែមនុស្សបង្កើតបញ្ហានិយាយចេះនិយាយចោះមកឥឡូវលោកតទល់មើលខ្ញុំមកកសាងខ្មែរម៉េចដើម្បីកុំឲ្យខ្មែរបាត់បង់តទៅទៀតដើម្បីឲ្យខ្មែររីកចម្រើនតែបើយកទ្រឹស្ដីរបស់លោកខំរៀនខំរកខំសន្សំហ្នឹងខ្ញុំថាខុសនៅពេលនេះគឺខុសព្រោះហេតុអីបានខ្ញុំថាខុសព្រោះទឹកដីរបស់ខ្មែរសពថ្ងៃហ្នឹងគេហៅថាដីខ្មែរត្រូវកែយួនទៅហើយហើយបើលោកឯងទៅខំរៀនជាមួយណាណាជាមួយសាស្ត្រាចារ្យយួនបើនៅក្នុងស្រុកខ្មែរគឺយួនធ្វើសាស្ត្រាចារ្យអោលោកឯងទៅរកស៊ីមើលណាខំវិនិយោគមើលណាខំសំមើលណាសំមួយយួនលោកឯងទៅវិនិយោគជាមួយយួនតើលទ្ធផលវាទៅអីលោកឯងទៅរៀនក៏បានទៅគំនិតពីយួនលោកឯងទៅរកស៊ីជាមួយយួនតើលោកឯងសំទៅវិនិយោគក៏ជាមួយយួនសួរថាអានឹងបានផលទៅខ្មែរណាលោកឯងយល់តែពាក្យថាសាសនាយួននេះតែខ្ញុំនិយាយអញ្ចឹងទៅអត់មានដឹងអីទៀតលោកឯងថាសាសនាយួននេះណាបើអ្នកបង្រៀនសិទ្ធិខ្មែរអញ្ចឹងបានខ្ញុំថាលោកឯងអត់ចេះនយោបាយដោយខ្ញុំថាហ៊ុនសែនបិទផ្ទះខ្មែរអញ្ចឹងលោកឯងថាហ៊ុនសែនអត់បានទៅបិទផ្ទះខ្មែរទេដូច្នេះលោកឯងអត់ដឹងនយោបាយផងនោះនិយាយចេញមកនៃត្រង់ឆ្លុយបើនិយាយមួយខ្ញុំក៏និយាយនៃត្រង់ពាក្យដែលខ្ញុំថាហ៊ុនសែនបិទផ្ទះខ្មែរនោះមិនមែនបានគេថាហ៊ុនសែនហ្នឹងគាត់ទៅដាក់ដុតផ្ទះប្រជាជនទេលោកឯងត្រូវដឹង
ដុតផ្ទះខ្មែរខ្មែរអីទី1តាំងពីយើងរំលាយគណៈបកសង្គ្រោះជាតិមកគឺខ្មែរមកជំហៀងប្រទេសស្ទើរច្រើនជាងគណៈបកប្រជាជនដែលគ្រប់គ្រងនឹងផងគាត់គេមិនចេញមុខនេះលោកឯងរំលាយគេដេញគេខ្ចាត់ឆាយអាហ្នឹងគេហៅផ្ទះខ្មែរមកជំហៀងទៅហ៎មកដល់បច្ចុប្បន្ននេះលោកឯងបោះឆ្នោត2018ដោយអាចកបប្រជាធិបតេយ្យតាមការចេះដឹងរបស់លោកឯងចាប់ដាក់ដែលថាគុំអន្តរជាតិគេអត់ទទួលស្គាល់រហូតដល់ឈានបំរុងនឹងដក EBA ហើយ EBA នេះគ្រាន់តែជាចំណុចចាប់ផ្ដើមទេណាក្នុងរយៈពេល2ទៅ3ឆ្នាំទៀតវាអាចហុំព័ទ្ធសេដ្ឋកិច្ចខ្មែរអាហ្នឹងគេហៅដុតផ្ទះខ្មែរមិនភ្លឺទេលោកឯងឥឡូវដល់ខ្ញុំនិយាយថាស្រុកខ្មែរទៅរៀនមិនគឺសាស្ត្រាយួនយល់ច្រឡំកន្លែងហ្នឹងទៀតអញ្ចឹងខ្ញុំប្រាប់លោកឯងហើយព្រោះលោកឯងជាឆ្កែព្រោះទៅឲ្យអាឆ្កែខ្វាក់លោកឯងអត់យល់នៅអ្វីដែលខ្ញុំនិយាយទេអរគុណញាតិញោមទាំងអស់ដែលបានតាមដានស្ដាប់លោក007បានធ្វើការវិភាគជុំវិញបញ្ហាដែលជេមសូអ៊ូតអាងប្រាប់គេឯងថាជាអ្នកប្រាជ្ញជាបញ្ញវន្តជាពាណិជ្ជករជោគជ័យប៉ុន្តែសំណួរយើងស៊ូពីការទទួលបានភាពជោគជ័យនៅក្នុងជីវិតតើជេមសូទទួលបានភាពជោគជ័យអីទី1តើជេមសូមានសមត្ថភាពធ្លាប់ទិញបានផ្ទះមួយនៅដោយខ្លួនឯងទេតើធ្លាប់បង្កើតហាងមួយកើតបាយដុនដោយខ្លួនឯងទេវាអត់មានអាទាំងអស់នឹងហើយដែលយើងមិនអាចយកការរៀនសូត្រឬក៏បទពិសោធន៍ទាំងឡាយណាដែលជាមសុអ៊ូតប្រាប់ថាអ្វីដែលគាត់ចង់បានបំផុតគឺការចែករំលែកភាពជោគជ័យនិងចំណេះដឹងដែលគាត់មានចំណេះដឹងដែលមានបើយើងស៊ូពីកម្រិតនៃការអប់រំស្អីដែលគាត់មានគាត់អត់មានទេឥឡូវយកបរិញ្ញាបត្រមកបង្ហាញគេបានទេយកអនុបណ្ឌិតមកបង្ហាញគេបានទេយកបណ្ឌិតមកបង្ហាញគេបានទេក្នុងការអ៊ូតអាងរយៈពេល25ឆ្នាំនឹងវាអត់មានហើយបង្ហាញស្នាដៃដែលទិញផ្ទះមានឈ្មោះខ្លួនឯងឃើញទេរបស់ខ្លួនឯងសុទ្ធណាវាអត់មានដូច្នេះហើយអាទាំងអស់នឹងគ្រាន់តែជាការរួមចំណែកបំពុលសង្គមតាមរយៈការប្រើប្រាស់ទីបកសលពិនប្រសពនៃវោហាសាស្ត្ររបស់បុគ្គលជាមសុដើម្បីបំវេស្ថានភាពនៃការយល់ពីបញ្ហាជាតិរួមតែប៉ុណ្ណោះដោយលោក007បានធ្វើការអធិប្បាយនឹងហើយចំណានពូសម្ដីរបស់លោកជាមសុធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនពីទឹកខាងដើមយល់ថាជាការត្រឹមត្រូវយល់ថាកើតឈោជាមួយពួកអ្នកជាតិនិយមប៉ុន្តែបើសិនជាពួកនោះមើលមិនយល់ស្ដាប់មិនបានមើលមិនច្បាស់អំពីរូបភាពនៃការបំរើផលប្រយោជន៍ពួកគុំនេះទេយើងច្រឡំថាអ្នកស្នេហាជាតិ ឧបសគ្គធំរបស់ញាតិញោមជនរួមជាតិខ្មែរយើងគឺសម្លឹងរមនុស្សសំរុំដែលមានសិលធម៌លក្ខណៈសម្បត្តិជាអ្នកដឹកនាំសម្លឹងមិនឃើញមើលមិនត្រូវចាប់ច្រឡំទាំងអស់នឹងហើយដែលធ្វើឲ្យយើងបន្តការបាត់បង់ឱកាសក្នុងការរួបរមគ្នាស្ថាបនាជាតិសាសន៍យើងចន្ទិនពូមកដល់មកនេះសម្រាប់ការមើលឃើញរបស់ខ្ញុំកណាអាត្មាភាពមិនទាន់មើលឃើញឋានៈដឹកនាំណាដែលមានសក្តានុពលទាំងនៅក្នុងឆាកជាតិនិងអន្តរជាតិឬក៏នៅក្នុងសហគមន៍អន្តរជាតិនិងសហគមន៍ជាតិយើងមើលមិនទាន់ឃើញមានបុគ្គលនយោបាយណាដែលទទួលបានការគ្រប់គ្រងទាំងពីរមជ្ឈដ្ឋាននេះ
ក្រៅពីលោកសំរងស៊ីនិងលោកកឹមសុខាដូច្នេះចង់មិនចង់ទោះជាយើងចង់ឲ្យមានអ្នកបន្តវិញចង់ឲ្យមានអ្នកចូលរួមចំណែកក្នុងការស្ថាបនាជាតិយើងត្រូវតែដើរប្រកិស្មារគ្នាជាមួយនឹងព្រឹទ្ធាចារ្យយើងកុំធ្វើនយោបាយបែបផាត់គ្នាចេញចំពោះអ្នកនៅក្នុងសមរភូមិប្រជាធិបតេយ្យដូចគ្នាសូមកុំផាត់គ្នាចេញសូមមេត្តាបន្តធ្វើនយោបាយដោយក្តីញញឹមដើរក្នុងផ្លូវជាតិមួយរួមគ្នាសំរៀងស៊ីនិងកឹមសុខាជាអ្នកត្រុសត្រាយផ្លូវដំបូងដែលអាចផ្ដល់ឱកាសឲ្យអ្នកជំនាន់ថ្មីអាចចាប់ដៃកសាងជាតិបានប៉ុន្តែបើអ្នកណាមានមហិច្ឆតាចង់ផាត់រៀងស៊ីនិងកឹមសុខាចេញពីឆាកនយោបាយកម្ពុជាជាក្តីស្រមៃមួយដ៏ងងឹតងងុលដូច្នេះហើយខ្ញុំកណាអាត្មាភាពចង់ជំរុញឲ្យញាតិញោមនៅបន្តដើរជាមួយរៀនសូត្រជាមួយនឹងព្រឹទ្ធាចារ្យថ្ងៃណាមួយសំរៀងស៊ីនិងកឹមសុខាគិតយល់ថាដល់ពេលវេលាគឺត្រូវសម្រាកយើងអង្កេតមើលរូបភាពពុតជាស្ដែងសំនឹងស៊ីចូលចិត្តលេងកីឡាសំនឹងស៊ីក៏ចូលចិត្តលំហែកាយរបស់គាត់ដូច្នេះគាត់នឹងមិនបន្តជៀបជំពាករឿងនេះរហូតដល់គ្មានពេលលេងកីឡារបស់គាត់នឹងទេអាទាំងអស់នឹងហើយដែលខ្ញុំកណាអាត្មាភាពចង់ចម្រើនពោប្រាប់ថាបើយើងចេះសហការធ្វើការគ្នាធ្វើការរួមគ្នាក្នុងបន្ទាយប្រជាធិបតេយ្យយើងអាចដើរទៅមុខបានបើសិនជាយើងមានបំណងប្រឆាំងក្នុងបន្ទាយរបស់ខ្លួនធ្វើសង្គ្រាមក្នុងបន្ទាយរបស់ខ្លួនគឺជាការដុតផ្ទះឬក៏ដុតបន្ទាយនៃប្រជាធិបតេយ្យក្រៅពីការផ្ដល់ទស្សនៈយោបល់នេះជុំវិញបញ្ហាការរួបរួមរបស់អ្នកប្រជាធិបតេយ្យសូមមេត្តាសិក្សាឲ្យបានស៊ីជម្រៅកុំចេះតែស្រឡាញ់តាមជឿតឬគេនិយាយព្រោះបន្តិចថាអ្នកស្នេហាជាតិទាំងអស់នេះគឺមានមនុស្សច្រើនណាស់នៅក្នុងទីក្នុងបកគណៈបកសង្គ្រោះជាតិបានច្រឡំគាំទ្រជេមសុរហូតដល់ចាត់ទុកជាអ្នកវិភាគដ៏អស្ចារ្យដែលហ៊ានវាយប្រហារបកខ្លួនឯងនេះគឺជាការដើរវង្វេងស្មារតីភូមិមួយដែលយើងទាំងអស់គ្នាអត់ត្រូវធ្វើដោយលោកខ្ញុំគណៈអាត្មាភាពមិនដែលគាំទ្រនិងចាត់ទុកបុគ្គលជាមសុថាជាអ្នកវិភាគនិងជាបុគ្គលស្អាតស្អំមានគុណតម្លៃគ្រប់គ្រាន់មានសីលធម៌វិជ្ជាជីវៈជាអ្នកដឹកនាំជួយរុញច្រានជាតិឲ្យជោគជ័យមើលអត់ដែលឃើញច្រកនឹងប៉ុន្តែហេតុអ្វីបានខ្ញុំគណៈអាត្មាចូលទៅសាវវីដេអូមានន័យថាចូលទៅថតចម្លងរឿងសំណេររបស់ជាមសុរឿងវីដេអូឃ្លីបរបស់ជាមសុយកមកទុកក្នុងហាឌីអាត្មាហេតុអីក៏អាត្មាហ៊ានច្នៃលុយយកអានឹងដោយសារចង់ដឹងការពិតគ្មានការចង់ដឹងការពិតណាមួយដែលកើតឡើងដោយគ្មានការសិក្សាវិភាគស៊ីជម្រៅទេទាល់តែស្ដាប់សន្ដីនិងអិរិយាបថនយោបាយឲ្យបានគ្រប់ជំហានទើបយើងអាចឈានទៅរកការវិភាគវ័យតម្លៃស៊ីជម្រៅបាននេះជាបទពិសោធន៍ដែលខ្ញុំកណាអាត្មាមុននឹងចូលវ័យសម្រុចំជ្រុងណាមួយគឺការសិក្សាជាចម្បងចំណែនពោដូច្នេះការផ្សាយរបស់ខ្ញុំកណាអាត្មាភាពវាជាង1ម៉ោងហើយដល់ម៉ោងច័ន្ទត្រង់ផងមិនទាន់ធ្វើអីឆាន់ផងឥឡូវត្រូវទៅរកអីឆាន់បណ្ដាអាមនុស្សនេះធ្វើអីឆាន់បន្តិចសង្ឃពងទាមួយឬក៏ពងទាជៀនដែលញាតញោមទុកសល់ថ្ងៃមុនចាត់ការមកពីលរួចខ្លួនបានហើយចំណិនពោអញ្ចឹងការចូលរួមផ្ដល់ទស្សនៈនេះសូមញាតញោមមេត្តាស្ដាប់ពីខាងដើមហើយឲ្យស្ដាប់ដោយយកចិត្តទុកដាក់ឲ្យស៊ីជម្រៅយល់ថាខុសនឹងត្រូវយ៉ាងណាផ្ដល់ជាអនុសាសន៍ផ្ដល់ជាមតិយោបល់ខ្ញុំកណាអាត្មាសូមស្វាគមន៍លើកលែងតែបុគ្គលទាំងឡាយណាដែលចូលមកជាប្រមាថគ្មានសិលធម៌ខ្ញុំកណានឹងមិនបង្កើតវេទិកាការពារបុគ្គលជាប្រមាថទេអ្នកណាដែលចូលមកក្នុងគុំដងជាប្រមាថ Facebook មានច្បាប់មួយគឺប្លុកចូលចន្ទិនពូនេះមិនមែនអាត្មាសូម Facebook ទេគឺគោលការណ៍របស់ក្រុមហ៊ុន Facebook គេប្លុកចឹងតែម្ដងដូច្នេះបុគ្គលជាមសុលមុំដល់ពីលវេលាដែលគេកោសក់បន្ថែមឲ្យអសលបន្តិចនឹងចន្ទិនពូខ្ញុំកណាអាត្មាសូមនមស្ការលានឹងចន្ទិនពូលា